ยำจะแห้งมือสั่นบนจุดเด็ดสุดโอเคนั่งไงจุดเด็ดสุดออกมาบางคนอมปูมินนั่งมหาครุษาขมายติดตามปีกลบลบลองเตียทั้งไงนี่ยังจบเนี่ยลองเตียตามการได้ยินการจบเนี่ยเจ every day กันออกมาអ្នកមីងសុស្ដីអូខេអរគុណច្រើនអ្នកមីងអូខេចំពោះសុស្ដីដែរអ្នកមីងខ្ញុំសេនសុស្ដីចាស់សុស្ដីអ្នកមីងពុទ្ធចាសុស្ដីអរគុណអរគុណច្រើនសុស្ដីលោកអ្នកចាសុស្ដីបងសុខិនហេសុស្ដីអរគុណលោកពូខ្ញុំសៀនសក្ការីសុខិនលោកចាសុស្ដីបងសុខមិនសង្ឃសុស្ដីបងហើយសុស្ដីអ្នកទាំងអស់គ្នាអរគ្នាពួកអត់ឃើញឈ្មោះបងប្អូនលោតឡើងពេលខ្លះខ្ញុំអត់បានឆ្លើយតាមឈ្មោះបងប្អូនពូអ្នកមីងកុំអន់ចិត្តព្រោះវាអត់លោតឲ្យខ្ញុំឃើញចឹងទៅខ្ញុំអត់ឃើញโอเคเชิญชนีสุดใจจะเอาคนโอเคเดือนนี้ชนะเจมบ้านสุดใจจะสุดใจบางเซนโอเคอนาสุดใจเนี่ยมีจะสุดใจขโมยได้เอาคนชาร์นะโอเคบางเลยก็ยันในสุดใจบางใจสบายดีแต่สก้องใจวิ่งอัตอนสบายตัวไปดอลจงคายดีนะได้ไหมสุขาสุดใจฮัลโหลเฮ้ยอยู่โอเคบองยังน่าก็อุ่นสกเชียงคุณสายได้แม่เนี่ยพอยังน่าก็อุ่นสกเชียงสกไอซานได้จังมันในท่าอาไว้ไว้ภายเชียร์เบียร์ได้ลำหน้าการนะคะแต่เราหดดอลกีรอนหมอนนั่นนะกีตรอมบางเนาะกีท่ายังจุดตีយើងថាយើងអត់ធ្វើអីកើតតែពីទូទាយចិត្តទាយត្រូវត្រូវអញ្ចឹងមានអារម្មណ៍មិនដែរទៅអញ្ចឹងគិតមិនទៅទៅបងបងរបស់គ្នាជួយឲ្យយោបល់ទីទីអ្នកមើលសុខមានអរគុណអ្នកមកអរគុណច្រើនសុខាសុស្ដីបាទចាសុស្ដីរីករាយអូខេបងរកដាក់គូគូអសិស្តេបងស្រីសំឡាញ់ជូនពរសំឡាញ់ល្អជួយរហូតឆាប់ទុកបងអូនក៏ជួយពរបងហើយនៅមហាគ្រូសាស្ត្រខ្មែរទាំងអស់គ្នាដូចគ្នាដែររីករាយតាហ៊ុនសែនជាហើយឬនៅចិត្តហើយជាចិត្តហើយហើយជាចិត្តហើយតាណាជាហើយទៅអស់ហើយទៅអស់ទៅស្លាប់ហើយអញ្ចឹងជាជាមិនជាពីដូចគ្នាគឺឧទាហរណ៍ថាដូចជាកាពះជាពវៀននៃអញ្ចឹងណាហើយសិនអំពីអវិជ្ជាឡោះស្អីបងបងមកហើយសិនខ្ញុំសែងងំកាលណើតន់ដឹងអីបងព្រោះអត់ទាន់បានព័ត៌មានផងតែក្តីស្ដីហើយហើយបានមកស្ដីអូនអានគឺអេសុស្ដីណាប់ឈិនមកជាស្ដីបងបងឃើញទេថាថ្ងៃនេះអត់មានអីទេនៅក្នុងប្រទេសកម្ពុជាហើយមានរឿងច្រើនដែលយើងគួរអសំណោចណាថាហេតុអីបានចាំបាច់ជំនាញបញ្ហាទាំងអស់នៅកើតឡើងនៅក្នុងប្រទេសកម្ពុជាឧទាហរណ៍ដូចជាការដែលគេចេញលិខិតបញ្ជាក់នៅក្នុងការបញ្ជាចុះចាប់លោកភិសសំរស៊ីហើយនឹងមានលិខិតដែលខ្ញុំលើកឡើងដែរខ្ញុំលើកទៅតាមព័ត៌មានថាខ្ញុំចូលមើលផេករបស់សម្ដេចសុខេងដែរថាសុខេងគាត់នឹងទៅប្រទេសទួរគីប៉ុន្តែគាត់ថាលិខិតរដ្ឋបាលរបស់គាត់វាខុសប្រក្រតីអញ្ចឹងណាអញ្ចឹងមកន័យថាតើគេកំពុងតែធ្វើអីឲ្យប្រកបគេកំពុងតែមានរឿងអីគេកំពុងលាក់បាំងអីខ្លះអញ្ចឹងហ៎អូខេមកប្រណិនសុស្ដីបងហើយយើងមើលនៅព័ត៌មានមួយណា
ានេះជាប់មើលក្មួយអាសេហាឡាយមិញមិញនេះមិនបានបង្ហាញខ្លួនលើមកដល់ហើយអត់អីទេណាមីងជិះចូលមើលគេចាស់ណាអត់អីទេណាធម្មតាអីទេណាមីងណាសេរីភាពនៃការចូលរួមដែលមិញចិត្តឲ្យរីករាយខ្លួនយើងយើងកុំធ្វើអ្វីបង្កប់តាមអារម្មណ៍អ្នកដទៃធ្វើដោយសេចក្តីពេញចិត្តខ្លួនឯងគឺទើបមានសេចក្តីសុខប្រមនីអូខេហេគាត់ខ្មែរឡោយ៉ាសស្ដីមហន្តសេនខ្ញុំរៀបយូយកទៅឆាប់ឆាប់យូយកទៅឆាប់ឆាប់ទៅម៉ៃទៅសុខបានមួយខ្ញុំរៀបទៀតទៅចឹងដើម្បីឲ្យឆាប់បានទៅហ្នឹងណាវរៈសស្ដីអូនថ្លៃវរៈសស្ដីសស្ដីបងសុខសប្បាយទេសុខមកអរគុណច្រើនយើងមើលព័ត៌មានមួយដែលគេលើកឡើងណាព្រោះអត់មានអីលើកឡើងទេហើយកាលណាតែអ្នកនាំពាក្យលើកយកមកនិយាយបានន័យថានឹងគឺជាការប្រជុំសម្រាប់នៅក្នុងគណៈបករបស់គេឯងគណៈបកប្រជាជនដែលគេត្រូវប្រជុំសម្រាប់ថាតើយើងគួរធ្វើស្គ្រីតថ្លែងការណ៍បែបណាណាព្រោះឥឡូវនឹងមានអីពាក្យតអីត្រូវនិយាយទេក៏ហក់គេកលែងជឿអស់ទៅហើយអញ្ចឹងគួរធ្វើស្គ្រីតថ្លែងការណ៍បែបណាមើលសុខអីសារណាទៅនិយាយបែបណាណាលើកតែអាចផលអីមើលជួយផ្ដល់ដំណឹងទីម្នាក់មកដើម្បីធ្វើជាឯកសារមួយដើម្បីឲ្យសុខអីសារនឹងចេញមកធ្វើស្គ្រីតថ្លែងការណ៍អញ្ចឹងទៅណាអ្នកនាំពាក្យសុផាតសុស្ដីជង្គីចាសុស្ដីបរតសុខសុស្ដីមេស្រីចាសុស្ដីអ្នកមីងអូខេយើងសុខតែសុស្ដីមកមិនទៅសុស្ដីអូខេណាប្រធានបទរបស់ខ្ញុំដាក់ប្រធានបទខ្លួនឯងភ្លេចខ្លួនឯងសុខទោសអូខេប្រធានបទរបស់ខ្ញុំគឺសម្ដីបង្ហាញភាពពិតបែបរបបហ៊ុនសែនពីសັດមួយក្បាលរបស់សុខសានតែខ្ញុំដាក់ទៅសុខតេទៅបងប្អូនស្គាល់ហើយណាអូខេមកគ្នាវិញហោះសែងលិខិតអត់លេខអត់សញ្ញាបងមិនដឹងដែរបងមិនដឹងដែរព្រោះគាត់ជួនកាលទៅរដ្ឋបាលខាងគណៈបព្វប្រជាជនឬក៏រដ្ឋបាលរបស់រដ្ឋាភិបាលខាងខ្លាញ់មួយនេះគេធ្វើអញ្ចឹងទៅដើម្បីកុំឲ្យមានការដែលថ្ងៃក្រោយទៅពិបាកនឹងក្នុងគេសាររើទៅវាជាប់ពាក់ព័ន្ធនឹងច្បាប់ដែលគេត្រូវកំពុងតែអនុវត្តនិងអនុម័តនេះឯងនេះសេនជំរឿនអរគុណអូខេសិនណាណានៅក្នុងនេះយើងមើលទាំងអស់គ្នាព្រោះគេស្អប់ងាប់គេអគេស្គាល់នេះសុខអត់ទេពេញចិត្តទាំងអស់ហ្នឹងទាំងក្មួយប្រុសក្មួយស្រីព្រោះមានគោលដៅតែមួយគឺសុខចិត្តតែមួយអូខេណាមីងអរគុណច្រើននៅក្នុងនេះគេដាក់ថាក្នុងបណ្ដាញព័ត៌មានណាណាព័ត៌មានរបស់មនោរម្យថ្ងៃហ្នឹងគេចេញនៅថ្ងៃទី28ហ្នឹងឯងសុខអេសានថាក្រុមប្រឆាំងកំពុងខ្លាយទៅជាអ្នកទាយនៅក្រៅវងលបែងអញ្ចឹងមកន័យថារាល់ថ្ងៃនេះកំពុងតែក្រុមរបស់ហ៊ុនសែនហ្នឹងគឺកំពុងតែលេងលបែងមែនទេហើយលបែងហ្នឹងមិនមែនលបែងស៊ីសងធម្មតាទេគឺលបែងដាក់ជីវិតហើយនឹងដាក់ប្រទេសទាំងមូលអញ្ចឹងគេកំពុងតែប្រកាសថាខ្លួនគេរាល់ថ្ងៃហ្នឹងគឺយកកម្ពុជាយកទៅភ្នាល់លបែងស៊ីសងដែលជាក្រុមរបស់ខ្លួនហ្នឹងកំពុងតែប្រព្រឹត្តអានេះចំណុចនេះណាចាញ់មកនិយាយបែបពឹបខុសមួយបាត់ហ่ะអាហ្នឹងបានន័យថាអូចោលជាធរមានមួយបាត់ហើយអាប៉ុណ្ណឹងហ្នឹងជាចំណុចមួយបាត់ហើយនិយាយអីមកអត់ចំណេញសោះចាញ់មកអត់ចំណេញបានអីសួរស្រីមកអត់កម្រើមកមកអញចឹងសកេតថ្លែងការអញ្ចឹងតែត្រូវអត់ណាឥឡូវត្រូវមួយវត្តហើយហ្នឹងគាត់ចេះស្ដីថ្លែងការមកថាគណៈបព្វប្រឆាំងនៅក្រៅវងលបែងថាគេកំពុងតែលេងលបែងអញ្ចឹងមកនេះថានេះឯងនិយាយថាប្រទេសកម្ពុជាត្រឹមតែគឺជាលបែងសម្រាប់អ្នកឯងយកទៅភ្នាល់លេងស៊ីសងជាមួយចិនយួនដើម្បីបំផ្លាញអញ្ចឹងមកនេះថានេះឯងអត់បានតំកល់ប្រទេសកម្ពុជាគឺជាប្រទេសដែលសម្រាប់គ្រួសារខ្មែរទាំងមូលទេអញ្ចឹងនេះឯងបានន័យថាអញ្ចឹងរាល់ទង្វើនេះឯងធ្វើនឹងវាត្រូវហើយអារឿងនេះឯងយកកម្ពុជាទៅឲ្យឈិនឲ្យយួនហ្នឹងអញ្ចឹងបានន័យថាវាពិតហើយមួយបាត់ទៅហើយណាខាតចង់ប្រាប់ថាខាតអត់ចំណេញអត់ពិភាក្សាមួយខ្ញុំឲ្យមួយម៉ាត់អត់បានអីជួខ្ញុំមួយម៉ាត់ក៏បានដែរអូខេហើយវណ្ណីអរគុណអាចំផានសុស្ដីអូសម្លាញ់រីបខែមករៃសុស្ដីមកហើយលោកមនសៃចាសុស្ដីមកពេលឡាយសុស្ដីជារីអូសុស្ដីសុស្ដីចាសុស្ដីបងលោកគ្នាគំចេញដួងហើយលោក good evening សុស្ដីហើយចាសសូមបងអរគុណច្រើនអូខេសុស្ដីហើយ good អរគុណ
អូខេចាំអត់មើលថ្ងៃច័ន្ទស្អែកមើលបើមិនបង្ហាញខ្លួនទេមិនដឹងយ៉ាងណាយ៉ាងណីទេចាំមើលស្អែកគេបង្ហាញខ្លួនទៅណាបងជួយប្រាប់ផងមកខ្ញុំអត់បានដឹងនិយាយគេសូមហៅបងអូនស្រីបានទេអូខេបានបងអញ្ជើញអរគុណច្រើនមកបងសុភ័យសុស្ដីអរគុណបងបងសេចក្ដីណាលោកប្រទេសជាតិស្មើនឹងទូអ៊ុក្រែនអានឹងឯងហៅទូកបាត់ជាតិណាបងអូខេយើងអាចជួយហេតអឺ Hello ក្មួយណោះថាថ្ងៃនេះស្រស់ស្រាយស្រស់ណាស់អេសានវាជាឆ្កែឈួតមួយក្បាលអរគុណអ្នកមីងអរគុណច្រើនមកពុទ្ធវិទ្យាសំដែងយើងនឹងឲ្យថាសុកអេសានគឺជាអ្នកនាំពាក្យហើយពូកែបន្ថែមតែកែដូចលក្ខណៈហៅមួយថាឧទាហរណ៍ថាគេឲ្យនេះសុកអេសានណានិយាយត្រឹមតែ8បានណាសុកអេសាននិយាយឡើងដល់9កន្លះហោះមកអត់បានលឺអត់បានទេព្រោះអីសុកអេសានយកច្រឹកមួយគឺលំនាំដើមមកពីខ្មែរយើងពីមុនណាតែយើងនឹងឲ្យចាប់បរាតែនិយាយថាក្អែកមួយគឺក្អែកដបហូក្អែកមួយខ្លះទៅជាក្អែកដបហូមិនចាំហ៎អញ្ចឹងសុខវិសានេះអញអ្នកនាំពាក្យមួយចាស់វិសាគេដែរអញបន្ថែមទីទុយខ្លែមសំដីទៅឲ្យវាមានអត្តន័យខ្លះតិចទៅណាដល់ពេលខ្លែមទៅវាជ្រុលទៅចូលជាធរមានបាត់ទៅហើយឥឡូវហ្នឹងខ្លែមអាចចំណុចហ្នឹងទៅជាធរមានណាខ្ញុំគិតថាអូយឆោតទៀតខ្ញុំទៅទៀតតែខ្ញុំទៅងងអូខេអរគុណអូខេកែសផាទស្ដីបងកាន់គុណខ្លៃវិញខ្ញុំនិយាយមិនកើតែចង់ថាឆ្កែក្នុងស្រុកនេះឆ្កែក្នុងស្រុកចេះតែព្រុសបើខ្លាំងមែនពិតជាមានបើខ្លាំងខ្លាំងមែនពិតច្បាស់មានតើបញ្ជាបានចេញទៅខ្ញុំចង់និយាយតាមឆាតអូខេអូខេតើចាយសិនអកិនមកចេញដល់ពេលចាំមើលវារត់ទៅណាហើយយុរតមកហ្វីលីពីនហើយបងខ្ញុំគិតថាប្រហែលជាអាចមកកន្លោះហ្នឹងហើយទោះសិនដូចពូស៊ីពីនិយាយម្ដងណាក៏អត់ដឹងខ្ចោលអីដែរតែយើងត្រីអរគុណតាមពិតនៅក្នុងការដែលគេនាំពាក្យមួយមួយបងប្អូនត្រូវដឹងថាក្នុងក្រសួងស្ថាប័នមួយមួយគេតែងតែមានអ្នកនាំពាក្យណានៅក្នុងគណៈបកគណៈគ្នាដែរគេតែងតែមានតែអ្នកនាំពាក្យហើយកាលណាអ្នកនាំពួកនេះអ្នកនាំពាក្យអ្នកនាំពួកនេះអ្នកនាំពាក្យហ្នឹងចេញមកបកស្រាយហ្នឹងគឺបានន័យថាមិនមែនជាគំនិតបុគ្គលម្នាក់ទេគឺជាគំនិតរួមនៅក្នុងលក្ខណៈហៅថាស្ថាប័នមួយទាំងមូលណាអញ្ចឹងបានន័យថារាល់ដែលគេលើកឡើងហ្នឹងគឺជាសម្ដីរបស់ក្រុមតំណាងឲ្យគណៈបកប្រជាជនណាព្រោះសុខអេសានគឺជាអ្នកនាំពាក្យឲ្យគណៈបកប្រជាជនអញ្ចឹងរាល់ដែលសុខអេសានលើកឡើងនេះគឺជាការប្រួយបារម្ភហើយហ្នឹងគឺជាការដែលភ័យដែលគណៈបកប្រជាជនបានប្រជុំសម្រាប់នៅក្នុងការដែលចេញនៅសេចក្តីឲ្យសុខអេសានមកចេញធ្វើជាសេចក្តីប្រកាសឲ្យយើងដឹងទាំងអស់គ្នាហ្នឹងអើវិឆ័យអើសុខសប្បាយទេបងស្រីខាងស្ដាប់បងប្រហែលថ្ងៃចាស់សុខអរគុណច្រើនបងដូចខ្ញុំដែរនៅឆ្លៃសុស្ដីហើយមានសិនអភិជាបងសុខាសុស្ដីបងនៅព្រមអូខេអូខេបានសុខអានត្រូវបងអរគុណច្រើនណាហើយខ្ញុំឲ្យបងប្អូនមើលទាំងអស់គ្នាគឺចូលមើលអត្ថន័យទាំងគ្នាទៅគេថាយុទ្ធសាស្ត្រជាច្រើនរបស់ក្រុមប្រឆាំងនៅកម្ពុជាបានទទួលបរាជ័យយ៉ាងអាម៉ាស់អូយបរាជ័យយ៉ាងអាម៉ាស់យើងអូយអាម៉ាស់ណាណាព្រោះយើងបានកាត់ដីឲ្យជួនបានបកលដីឲ្យចិនធ្វើមូលដ្ឋានតបអាម៉ាស់ហេអាម៉ាស់នេះអូយអាម៉ាស់ដល់ហើយអ្នកប្រឆាំងណោះអាម៉ាស់ដើរឡើងទៅលើពិភពលោកលើឆាកអន្តរជាតិលោកធានសមស៊ីងាប់ហើយអាម៉ាស់ណារហូតដល់អង្គការសហជីវិតអង្គើអញ្ជើញឲ្យទៅចូលរួមនៅពិធីប្រជុំនៅអង្គការសហជីវិតគេប៉ុណ្ណាណីអូយអាម៉ាស់ណាអនណាណែអូទៅយើងអាម៉ាស់ហាសុខចិត្តស្ដីមកស្រីប្រហែលថ្ងៃនេះរវល់ប្រឡងទៅមិនបានតាមតាមមកស្រីអូខេមកជូនពរឲ្យអូនប្រឡងជាប់អូខេទៅគេលើកឡើងណាខ្លាយជាអ្នកទាយណាឃើញណាអាម៉ាស់នឹងជាបន្តបន្តដែលធ្វើឲ្យក្រុមនេះខ្លាយជាអ្នកទាយក្រៅពីនៅពីក្រោយវងលបែងអញ្ចឹងមកន័យថាគេយកអ្វីគ្រប់យ៉ាងនៅក្នុងប្រទេសកម្ពុជាគេលើកឡើងមកនេះគឺមិនមែនជារឿងជាតិទេគឺជារឿងលបែងណាអញ្ចឹងគឺជារឿងលបែងពាក្យថាលបែងបានន័យថាគឺជារឿងអ្វីដែរបងប្អូនជួយនិយាយមើលលបែងនេះគឺស្មើនឹងលក្ខណៈហៅថាគឺទង្វើនៃបាននិយាយពីសិលធម៌គុណធម៌គឺខុសហើយណាហើយគឺពាក្យថាលបែងអាម៉ាស់បានន័យថាគឺជាអភិភិលាអាបាសាអញ្ចឹងបានន័យថាការដឹកនាំរបស់ហ៊ុនសែនរយៈពេល
ចូល40ឆ្នាំនេះគឺយកកម្ពុជាធ្វើជាលបែងដោយតែខ្លួនឯងធ្លាប់លេងលបែងពីលីអាបាសែដល់រហូតដល់ចាញ់លបែងចូលមួយរហូតដល់ពេលខ្លះអត់លុយអត់កាក់ទៅលួចមួយគេមួយគេចឹកខ្វាក់ភ្នែកអីចឹងទៅអាហ្នឹងគេហៅថាដោយសារតែការលេងលបែងហើយរហូតដល់បានផ្លាយទៅជានាយករដ្ឋមន្ត្រីដោយការបន្តពហើយអត់បានរក្សាតម្លៃខ្លួនឯងជាមនុស្សទេរហូតដល់ដឹកនាំយកប្រទេសកម្ពុជាយកទៅភ្នាល់លបែងស៊ីសងដើម្បីតែភាពចង់បានភាពឈ្នះជាអ្នកលបែងតែប៉ុណ្្នឹងឯងដើម្បីគ្រួសារឯងអត់ដឹងថាកម្មវិធីគឺជារបស់រួមទេអញ្ចឹងណាអូខេអត់ទេខ្មែរអាមកមានទៅក្នុងខ្ញុំកាន់ទុន Hello I don and hello everyone good morning from Eastern California USA អរគុណមកតាក៏ចេះធ្វើខ្លួនធ្វើឲ្យខ្លួនល្អទៅពុយភ័យហ្នឹងគឺមិនល្អណាតើធ្វើដូចសម្ដេចទេបានល្អមិនទៅណាធ្វើដូចសម្ដេចល្អមិនខ្មិចបើបានអីល្អតែឆ្អឹងអត់ល្អផងហ្នឹងហើយឥឡូវនេះគ្រឿងក្នុងក៏លួចអស់ហើយឆ្អឹងក៏ពុកអស់ណាភ្នែកក៏ខ្វាក់ទៀតភ្នែកខ្វាក់ហើយនៅសល់មួយចំហៀងហ្នឹងមើលប្រើប្រើផងហើយមិនល្អមិនទៅនេះសក់ជ្រុះចុងអស់ណាហើយស្បែកនឹងជ្រួញឡើងចាប់ឡើងជាឡើងវេទនាជាងខ្ញុំតែខ្ញុំទៅរៀនសាមញ្ញគ្មានលុយណាស់បំពន់បំពោកដើម្បីថែវាល្អហើយល្អមិនទៅល្អបែបហ៊ុនសែនអញ្ចឹងមែនជួយកាត់ទីបើកណាស់អញ្ចឹងអរជាជីវិតយកអាឡេអាឡេអេសានមកឲ្យស្រែកទីកាន់តែថោកទាំងក្រុមព្រោះសំដីវាចេញមកជំទាវម្ដងម្ដងដូចបៀមគំរងមកយកខ្ជាក់គំរងមកយកខ្ជាក់ឲ្យគេស្អប់អញ្ចឹងតើមាននរណាទៅជឿវាក្រៅពីផៃសិផាននិងអាសតូចអាក្រពើផៃសិផាននិងអាសតូចអូខេទិសចេងបាទអរគុណមន្ត្រីច្រើនណាស់អរគុណអូនដូចគ្នាអាសកំចាន់អូខេវិជ្ជាអឺសុខអេសានខ្លៃជាទុកងាររដីហើយឥឡូវមែនហើយមិនទៅទៅបានអរគុណជីវិតខ្ញុំហ៊ុនម៉ាណែតត្រូវបរាជ័យយ៉ាងអាម៉ាស់ក្នុងការធ្វើរដ្ឋប្រហារហ៊ុនសែនបតាមដែលខ្ញុំមើលនៅលិខិតរដ្ឋបាលមួយរបស់ក្រសួងហាផ្ទៃដែលគេចេញដែលយើងដឹងហើយដែលខ្ញុំលើកឡើងថាលោកសុខេងនឹងអញ្ជើញទៅធ្វើទស្សនកិច្ចនៅប្រទេសទូគីប៉ុន្តែបាននិយាយតាមនៅអ្វីដែលហៅថាទម្រង់រដ្ឋបាលលិខិតរដ្ឋបាលណាបើតាមទម្រង់លិខិតរដ្ឋបាលខ្ញុំមិនមែនអ្នកយុរៀនផ្នែករដ្ឋបាលអីទេខ្ញុំអត់តាមចេះអីទេតែបើខុសបងប្អូនជួយខ្ញុំមិនមកប៉ុន្តែមួយថ្ងៃនឹងអង្គុយស្រាវជ្រាវដែរអង្គុយទម្រុញមិញហើយកាត់បានដែរណាព្រោះអត់ចាំគេទិញគេសូត្រឲ្យចាំតែអត់ចាំទេអញ្ចឹងកាត់មកខ្លះទៅក៏មកគេថាអូល្ងងសោះហ្នឹងមែនល្ងងតែក៏ចង់ប្រាប់អ្នកដែលអត់ដឹងដូចគ្នាខ្ញុំដែរអញ្ចឹងបើយើងល្ងងហើយយើងខំប្រឹងរៀនរបស់គ្នាណាតែលោបានយល់ដូចខ្ញុំតិចតួចខ្លះព្រោះបើតាមដែលខ្ញុំមើលនៅក្នុងឯកសារយោងរុំខាត់ដែលចេញដោយក្រសួងមហាផ្ទៃណាខ្ញុំឃើញថាលោកសុខខេងនឹងចេញទៅទស្សនកិច្ចនៅប្រទេសទូគីតែយើងដឹងហើយប៉ុន្តែនៅក្នុងលិខិតរដ្ឋបាលមួយបើសិនជាចង់ធ្វើលិខិតលក្ខណៈរដ្ឋបាលណាតម្រង់លិខិតរដ្ឋបាលគេចែកចេញជា3ណាចែកចេញជា3មានអីខ្លះមានផ្នែកខាងក្បាលផ្នែកខាងក្បាលនោះគឺក៏និយាយហៅថាដើមឬសេចក្តីដើមសេចក្តីដើមនោះបានន័យថាខាងលើនៅក្នុងឯកសារមួយក៏ដាក់មួយបើយើងចេញនៅសេចក្តីណាមួយសេចក្តីថ្លែងការណ៍លិខិតបកថ្លែងការឬក៏សេចក្តីចេញនៅសារព័ត៌មានអីចឹងណាគឺនៅលើនោះគឺមានបាវចនាជាតិដែរណានៅលើក្បាលនោះផ្នែកក្បាលណាគឺមានរបបនយោបាយណាហើយមានបាវចនាជាតិបាវចនាជាតិនឹងអីជាតិសាសនាព្រះមហាក្សត្របន្ទាប់មកគឺសញ្ញាសម្គាល់នៃក្រសួងយើងដឹងហើយធម្មតាវានៅចំហៀងធម្មតាសញ្ញាសម្គាល់នៃក្រសួងនីមួយៗឧទាហរណ៍ក្រសួងការពារជាតិក្រសួងមហាផ្ទៃគេមិនដែលយកដាក់នៅកដាលទេណាព្រោះលិខិតរដ្ឋបាលមួយគឺគេដាក់នៅលើក្បាលហ្នឹងគឺជាតិសាសនាព្រះមហាក្សត្រដែរគឺបាវចនាជាតិដែរបន្ទាប់មកគឺនៅចំហៀងចំហៀងខាងណាចំហៀងខាងឆ្វេងគឺគេដាក់នៅឈ្មោះក្រសួងស្ថាប័នហ្នឹងមែនទេអញ្ចឹងអត់បងប្អូននៅផ្នែករៀនរដ្ឋបាលឬក៏អ្នកធ្វើការរដ្ឋណាហើយនៅក្នុងផ្នែកនៅកន្លែងដាក់ក្រសួងស្ថាប័នហ្នឹងមួយមួយគឺគេមានចុះលេខណាអញ្ចឹងគេមិនមែនដាក់លេខទេប៉ុន្តែឆ្ងល់ត្រង់ថាហេតុអីបានជាឯកសារដែលចេញមកពីក្រសួងមហាផ្ទៃរបស់លោកសុខខេងអត់មានចុះលេខតែមានអក្សរដាក់ឈ្មោះថាលេខទៅហើយ
អញ្ចឹងមកន័យថាដេកបានលេខនឹងហើយបានន័យថានៅក្នុងអាកន្លែងត្រីត្រីទុចទុចចាំមិនឲ្យសេលេខពីលើនោះថាលេខប្រមាណចេញនៅស្អីសចណអីចឹងទៅណាប៉ុន្តែនេះអត់មានទេអានេះចំណុចមួយណាពេលខ្លះខ្ញុំចង់ឲ្យយើងទាំងអស់គ្នាគួរតែចូលដែរនៅក្នុងការដែលខ្លែងឯកសារព្រោះគណៈបកសុខាជាតិធ្លាប់មានជនខលខូចមួយចំនួនបានយកឈ្មោះលោកប្រធានកឹមសុខាក្នុងនាមប្រធានគណៈបកយកត្រាសុខាជាតិយកមកបោកប្រាស់ជាច្រើននៅច្រើនសាហើយដែលខ្ញុំបកស្រាយលើមុនណាអានេះក៏ដូចគ្នាដែរអត់ខុសខុសគ្នាទេហើយរឿងនេះទៀតនៅខ្ញុំចង់បញ្ជាក់បន្ថែមទៀតណាគឺក្នុងឯកសាររបស់លោកសុខខេងនោះទៀតណាវានៅមានចំណុចមួយដែលយើងមើលទៅវាខុសប្លែកគ្នាព្រោះដល់ដែលយើងឃើញនៅមានការដែលខាងក្រោមអូខេខ្ញុំជម្រាបនៅពីតម្រងលិខិតឯកសារនឹងតិចចុះណាផ្នែករដ្ឋបាលនឹងហើយវាមាន3ណាមិញគឺផ្នែករដ្ឋបាលខាងលើផ្នែកក្បាលខាងលើខាងកណ្ដាលនឹងគឺតួសេចក្តីដូចយើងតែងសេចក្តីចឹងសេចក្តីដើមតួសេចក្តីសេចក្តីបញ្ចប់ណាហើយនៅសេចក្តីបញ្ចប់អាផ្នែកទី3ហ្នឹងគឺសេចក្តីបញ្ចប់ណាឧទាហរណ៍ថាអាកណ្ដាលហ្នឹងគឺជាអត្តន័យនៅក្នុងការរៀបរាប់នៅក្នុងការយងនៅឯកសារឯខ្លះបានន័យថាក្នុងការដែលគេលើកឡើងពីអ្វីមួយចឹងទៅហើយនៅក្នុងសេចក្តីបញ្ចប់គឺមានឯខ្លះអូមិននិយាយតោះអស់ហើយណាអាលើកក្បាលអាខាងក្បាលនៅមានទី1គឺមានផ្នែកអីផ្នែកក្បាលមានរបបនយោបាយឬក៏គេហៅថាដាក់លើពីលើមកគឺបាវចនាបាវចនាជាសម្ហាព្រះមហាក្សត្រនិងសញ្ញាសម្គាល់ក្រសួងស្ថាប័នឬអង្គការហើយបន្ទាប់មកទៀតគឺប្រភពលិខិតប្រភពលិខិតលិខិតហ្នឹងចេញដើម្បីអីចេញមកពីណាទៅណាអញ្ចឹងណាហើយបន្ទាប់មកទៀតគឺលេខលិខិតនិងអក្សរសម្គាល់លេខលិខិតនៅលើកន្លែងចំហៀងខាងឆ្វេងដែលខ្ញុំបញ្ជាក់ថាមានក្រសួងដែលគេសញ្ញាសម្គាល់នៅក្រសួងគេណាអញ្ចឹងហើយបន្តមកទៀតគឺទីកន្លែងធ្វើការបរិឆេទយើងធ្លាប់មើលមកឯកសារខ្លះគេធ្វើការបរិឆេទឬក៏គេចារថ្ងៃបរិឆេទនៅលើនៃចំហៀងខាងស្ដាំចំហៀងខាងស្ដាំនៃការដែលគេមុននឹងគេដាក់នៅដូចឧទាហរណ៍ថាមុនដាក់លិខិតអញ្ចឹងអាខាងស្ដាំនឹងពាក់កណ្ដាលខាងស្ដាំនឹងគឺគេដាក់លិខិតគេដាក់ចុះឈ្មោះថ្ងៃខែបរិឆេទឯងថ្ងៃទីប្រមាណអញ្ចឹងទៅណាហើយនៃលិខិតអត់ទេបាទមិនចំទុកផងហើយផ្នែកចុងបញ្ចប់នេះអ្វីដែលយើងសនុកចំណាំមកគឺចំណាំខាងក្បាលហើយនិងខាងចុងឯងគឺកដាលនឹងគឺអសូវប្របាក់ចំណាំឯងកដាលនឹងគ្រាន់តែយើងដឹងពីអត្តន័យប៉ុន្តែយើងចង់ដឹងថាអាខ្លែងខ្លាយឬមិនខ្លែងខ្លាយណាយើងមើលតាមពីលើអាខាងលើហើយនិងអាខាងចុងឯងអញ្ចឹងខាងចុងខាងក្រោមណាគឺផ្នែកបញ្ចប់ឬក៏ហៅថាសេចក្តីបញ្ចប់ណាមុខងារបន្ទាប់មកគឺគេដាក់មកគឺមានមុខងារម្ចាស់លិខិតមុខងារម្ចាស់លិខិតហ្នឹងគឺបានន័យថាវានៅកន្លែងអាខាងចំហៀងខាងស្ដាំមុខងារនៃម្ចាស់លិខិតហ្នឹងតើអ្នកណាគឺជាអ្នកដែលចេញលិខិតហ្នឹងឧទាហរណ៍ថាបើសិនជាក្រសួងមហាផ្ទៃណាក្រសួងមហាផ្ទៃជាអ្នកចេញលិខិតហ្នឹងអញ្ចឹងបើសិនគេបោះត្រាតាមប្រព័ន្ធនៃក្រសួងមហាផ្ទៃអញ្ចឹងអានេះថាត្រូវមានចារថានេះគឺជាការចេញមកពីដោយក្រសួងមហាផ្ទៃដោយប្រធានក្រសួងមហាផ្ទៃមានតែលោកសុខខេងអញ្ចឹងលោកសុខខេងត្រូវបោះត្រាឈ្មោះគាត់មកពងនៅពីក្រោមនៃត្រាដែលបោះថាក្រសួងមហាផ្ទៃនឹងបានដឹងថាគឺជាបញ្ជាក់ថាគឺជាឯកសារពិតរបស់គាត់ដែលគាត់ជាអ្នកចេញប៉ុន្តែបើសិនជាគេបោះត្រាតែក្រសួងមហាផ្ទៃមកពងណាហើយប៉ុន្តែគេដាក់មកថាអ្នកនាំពាក្យក្រសួងមហាផ្ទៃអញ្ចឹងអានេះថាគឺខ្លាំងខ្លាយហើយគាត់បានន័យថាបើមិនចឹងទេមានតែអ្នកនាំពាក្យហ្នឹងមិនឡំត្រារបស់ប្រធានក្រសួងមហាផ្ទៃយកមកប្រើបោះត្រាដោយឯកច័ន្ទខ្លួនឯងហើយមិនបានដាក់ឈ្មោះខ្លួនឯងទេប៉ុន្តែបើសិនជាក្នុងការដែលខ្លួនចង់បោះត្រាហ្នឹងហើយខ្លួនឯងយកត្រាក្រសួងមហាផ្ទៃយកមកបោះហើយដាក់ឈ្មោះបោះត្រាខ្លួនឯងថាអ្នកនាំពាក្យក្រសួងមហាផ្ទៃបោះមកពុកទៅ it's okay ហើយអាហ្នឹងបានន័យថាបញ្ជាក់ថាត្រឹមត្រូវណាអានេះខ្ញុំមើលតាមហើយនឹងខ្ញុំចូលមើលនៅក្នុង Google មិញបាទចែកដែរប៉ុន្តែគេលុបខោអីបងប្អូនជួយគេមិនថែមណាអូខេហើយនៅមានមួយទៀតអាខាងក្រោមហ្នឹងណាបន្ទាប់ពីហត្ថលេខាឈ្មោះនឹងត្រាហើយគឺចំឡងជូនឬកន្លែងទទួលចំឡងជូនហ្នឹងធម្មតាគេចេញឯកសារហ្នឹងហើយគេមានដាក់កន្លែងចំឡងជូនទៅកន្លែងណាកន្លែងណាមួយទៀតអញ្ចឹងវានៅចំហៀងខាងឆ្វេងអាខាងក្រោមចំហៀងខាងឆ្វេងអាហ្នឹងគឺបានន័យថាឯកសារហ្នឹងត្រូវចំឡងជូនទៅខត្តកាលៃណាទៅក្រសួងណាទៅផ្នែកណាផ្សេងផ្សេងអញ្ចឹងទៅអាហ្នឹងក៏មានអានេះផ្នែកលិខិតតម្រងរដ្ឋបាល
ចឹងហើយបានខ្ញុំពេលដែលខ្ញុំចូលមើលនៅក្នុងเพจរបស់លោកសុខេងហើយគេប្រកាសទាំងប្រកាសដែរទេប៉ុន្តែព័ត៌មានលោកសុខេងហ្នឹងគឺចេញតាំងពីម្សិលមិញម្ល៉េះហ៎តែការប្រកាសនេះខ្ញុំឃើញលោកសុខេងទៅផុសថ្ងៃហ្នឹងទេក្នុងเพจរបស់គាត់ណាអញ្ចឹងក៏ខ្ញុំចូលខមមិនដែរខ្ញុំឆ្លួរថាបើសិនជាឯកសារហ្នឹងពិតចុះហេតុអីបានជាខាងលើអត់មានដាក់លេខអត់មានចុះលេខហើយខាងក្រោមហេតុអីក៏អត់មានបោះត្រាបោះត្រាឈ្មោះរបស់លោកសុខេងនេះខ្ញុំក៏មិនដែរតែអត់ឃើញគេឆ្លើយតបប្រហែលខ្ញុំក៏បិទកប៉ុកគេមិនឆ្លើយតបពួកខ្ញុំក៏មិនដឹងដែរណាអូខេតាខ្ញុំសួរសុស្ដីអឺបើពុស័តបងស្រឡាញ់អឺបងស្រឡាញ់ខ្ញុំបាយហើយរនៅបងអូនៅទេអរគុណច្រើនបងសែងតិចទៀតពួកវាលក់អស់លោកប្រធានមកមិនតាន់អូខេបងត្រទេស្ដីបងចាញ់ហ៊ុនសែនជាមនុស្សក្បត់ជាតិកើតមកអន់ជាងឆ្កែទៀតបើជឿថាគាត់ចឹងចាប់បាត់ខឹងតែខឹងអាចឆាប់ស្លាប់កាន់លឿនហ្មងឯងបាទហើយវាលោកពូកាមនៃសុចរិតនិយាយទៀងត្រង់តែចុងក្រោយគាត់ជាវីរៈបុរសខ្មែរបាទមិនបើសិនជាអាចខ្ញុំស្ដាប់បងគង់រាយាសរសេរអើសរសើរស៊ូស៊ូបងអូខេឆេងអើបងស្រីបាញ់អាសានចំចំចំហត់អត់អូខេស្ដែនព្រីមនុស្សណាចូលចិត្តលបែងជាមនុស្សពៀលហើយជាចោលទៀតផងអឺនឹកឲ្យបងតែខ្ញុំចង់ថាពេលខ្លះមនុស្សខ្លះបើសិនជាគាត់លេងលបែងត្រឹមតែលក្ខណៈមួយហើយថាម្ដងមកកាណាម្ដងមកកាណាអាហ្នឹងគឺជាលក្ខណៈហើយតែមិនធូរភាពតានតឹងអារម្មណ៍របស់គាត់ទេប៉ុន្តែបើសិនជា everyday ឬក៏ជាលក្ខណៈហៅថាអាជីពអាហ្នឹងបងប្អូនគិតខ្លួនឯងទៅណាអឺបងនេះថៃនិយាយបានល្អអត់ខ្លួនបងអឺបានសុខានដាក់ទៅចាមិនលេងទៅស្ដីអូខេអឺទេផ្សាយ Hi how are you sister just so អរគុណច្រើនមកសពន់ខ្មៃលំបាក់ណាស់ដោយសាររបបសប្ថ្ងៃអូខេចាំបងស្រីចាស់ sister មកខ្ញុំសង្ឃឹមអរគុណបារិណាខ្ញុំបំពាក់លឿនតារួអត់សុខគាត់កំពុងតែអត់សុខហើយបានជារមាស់មាត់និយាយលួងចិត្តខ្លួនបងស្រីដំណឹងថ្មីថ្មីមិញនេះអាចកាយខណ្ឌសវណ្ណបានត្រូវឡានចិនបកងាប់នៅរោងកុនគិរីរំក្នុងក្រុងភ្នំពេញថ្មីឯងបងអាព័ត៌មាននេះវាសាយខ្ញុំតាំង6-4ថ្ងៃមុនម្ល៉េះហ៎បាយថាថ្មីអីតាមពិតអានេះគ្មានទេបាយជិះខ្ញុំទៅគេធ្វើឲ្យយើងទៅចាប់អារម្មណ៍គេធ្វើឲ្យយើងទៅមើលស្ថានភាពគេយកទួលសម្លាញ់ផ្សេងផ្សេងយកមកប្រើដើម្បីបំបែកស្ថានភាពដូចអញ្ចឹងណារហូតដល់គេដឹងថាយើងមិនចាប់អារម្មណ៍គេធ្វើគ្រប់យ៉ាងនៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យយើងទៅចាប់អារម្មណ៍តែយើងអត់ចាប់អារម្មណ៍បាយជិះយើងដឹងថាតែចរន្តរបស់ពួកគេកំពុងតែមានអីរហូតដល់គេបដកម្មថាយើងជាគ្រូទាយទៅហើយដោយសារអីយើងនិយាយវាត្រូវពេកព្រោះរឿងពិតវាបានកើតមានក៏ពិតមែនចុះហើយទៅពួកវាខំបើសិនជាអត់ពិតវិញមិនមែនចេញមកបដកម្មថាយើងអង្គុយទស្សទាយទេបើសិនជាអត់ពិតវិញវាដឹងស្រាប់ហើយថាវាខ្លាំងបើប៉ុណ្ណានោះវាអត់បាច់ចាំមកបារម្ភវាថាអូយើងលើកឡើងចេះទៅយើងវាថាយើងញុះញង់បានន័យថាផ្ទៃក្នុងរបស់វាកំពុងតែបែកបាក់អាហ្នឹងវាត្រូវតាមអ្វីដែលវាលើកឡើងមកហើយវាស្មើនឹងការដែលគេលើកឡើងហៅថាការសារភាពណាអានេះស្មើនឹងការដែលពួកហ្នឹងគឺសារភាពប្រាប់យើងអូខេអរសំពេញអរគុណឡៃវរៈពេលណាមិនទៅទៅចំពេលក្បាលខ្លួនខ្លួនបើងាប់ជាខ្មែរអូខេថាគេមិនទៅមកអរគុណអូខេសំពេញអរគុណអរគុណអរគុណច្រើនមកពីសេងហ៊ុនសែនយកចិនមកធ្វើបង្ហាញដើម្បីការពារអំណាចជាបន្តឲ្យកូនវាកាន់តំណែងនាយករដ្ឋមន្ត្រីអត់មានឱកាសទេណាអត់មានឱកាសទេបងទីខេទីសុស្ដីមកស្រីយ៉ាសុស្ដីមកទីសេងត្រកូលហ៊ុនគ្រប់កងសេដ្ឋកិច្ចប្រទេសស្ទើរតែទាំងស្ទើរតែទូទាំងប្រទេសហើយបងប្អូនស្ទើរអីបងពេញហើយហ្នឹងណាព្រោះថ្ងៃនេះពេញហើយតើមានអីត្រូវស្ទើរទៀតមិនបងឯងគេថាស្ទើរទៀតប៉ុណ្ណឹងហើយឡើងឡើងហៀមិនស្ទើរឡើងហៀទៅឡំស្ទើរប៉ុណ្ណឹងចា៎អរគុណច្រើនណាដែលបានជួយចូលមកដែលជួយចាប់អរគុណច្រើនប្រយ័ត្នប្រយ័ត្នសុខភាពផងណាគាត់ប្រាប់ថាធីកខែជូលីណាសុស្ដីមកអរចា Hello I love you ទីគូមួយលក្ខណៈចាសុស្ដីលោកគ្រូអ្នកមីងអាយុដូចអីគួយចាសអរគុណច្រើនអូខេបងរស់អរគុណណាទីសុខាយអរគុណចន្ទធារាចាយ៉ាសិនពួកអាចារ្យលោកជាតិអាយ៉ា
ចេះអូខេអូវណ្ណាស៊ីហេនជីស្ទីបងឥឡូវយើងមើលនៅក្នុងការលើកឡើងរបស់គេបន្ថែមនេះទៀតទេណាហើយចាំខ្ញុំបកស្រាយឲ្យមកគ្នាមកគ្នាមកគ្នាអូខេមិនជិលើកឡើងថាយុទ្ធសាស្ត្រជាច្រើនរបស់ក្រុមប្រឆាំងនៅកម្ពុជាបានទទួលប្រជាយ៉ាងអាម៉ាស់ណានឹងជាបន្តបន្តដែលធ្វើឲ្យក្រុមនេះខ្លាចជាអ្នកទាយនៅពីក្រោយវងលបាយវិញម្ដងនេះមកតាមការលើកឡើងរបស់សុវិសានអ្នកនាំពាក្យគណៈបករបស់គណៈបកកណ្ដាលអំណាចដែលហៅយុទ្ធសាស្ត្រទាំងនេះថាជាឧបាយកលរៈកំពែអូយរៈមែនហ៎អូយរៈអារៈអញ្ចឹងរះអញ្ចឹងផងភ័យរហូតទៅដល់រេងសិង្ហបុរីចុះតម្រាំមកជ្រៅទៀតមិនដឹងទៅណាណាទេប្រហែលជាដេកនិយមរៀបបាត់តាំងពីយូរមែនទេអូយរះមែនតើអូខេនៅលើប្រព័ន្ធ Telegram ថ្ងៃទី28កក្កដាមន្ត្រីអ្នកនាំពាក្យបព្វជិជនឬក៏ហៅថាសាក់មួយក្បាលរបស់គណៈបព្វជិជនគឺសពអេសានអ្វីដែលភ័យជាងគេគឺរាល់ថ្ងៃនេះទ្រាំសម្បត្តិនៅអាមេរិកទាំងអស់កូនប្រពន្ធនៅអាមេរិកទាំងអស់ណាឥឡូវនេះរាល់ថ្ងៃហ្នឹងគឺចូលនឹងអា HR ណាអា HR 526ហ្នឹងហើយហើយអញ្ចឹងហើយមានធ្វើអីកើតទេមានតែខំប្រឹងភ័យឲ្យស្រែកដើម្បីការពារថាខ្លួនឯងអត់ភ័យអញ្ចឹងទៅតាមពិតហ្នឹងវាចូលជាកញ្ចប់រួចបាត់ទៅហើយណារាល់ថ្ងៃអានេះខ្ញុំបន្ថែមឯណាតាមពិតព័ត៌មានគេមិនហៅថាអញ្ចឹងទេគេហៅអញ្ចឹងគេហៅអ្នកនាំពាក្យមិនមែនហៅសัตว์ដូចខ្ញុំថាឯងបងប្អូនតែសារព័ត៌មានណាក៏សេពីអាក្រក់ហ្មងមែននេះគេមានក្រុមសិលធម៌តែខ្ញុំខ្លួនឯងអ្នកផែមតែមិនសែងប្លុកសេរីមិនឲ្យគុំមនេះនៅទេអូខេបងអរគុណខ្លាយអាចារ្យសុខសប្បាយជាទេបងស្រីចាស់សុខបងអរគុណច្រើន What are you talking តែបងចង់និយាយពីអ្វីមែនបងនិយាយពីរឿងអ្នកនាំពាក្យឬក៏ហៅថាឆ្កែរបស់គណៈប្រជាជនមកក្បាលដែលចេញមកប្រុសហ៎បងទៅសុខអីសាននិយាយចឹងហ្មងណាអូខេអូខេបន្តទៀតសាច់រឿងនេះនៅមានបន្តទៀតសុខអីសានបានធ្វើការប្រៀបធៀបថាក្រុមប្រឆាំងនៅកម្ពុជាបានខ្លាយខ្លួនជាអ្នកអង្គុយទាយណាគឺថាយើងខ្លាយខ្លួនជាអ្នកអង្គុយទាយចុះមានតែឈរទាយណាអង្គុយមែនតែអង្គុយលើកៅអីណាទៅឈរទាយនាំរួចជើងឯងមកគាត់អង្គុយនិយាយណោះបានអង្គុយនិយាយកាប់ចាំមកទៅឈរដែរបងប្អូនណាចាំពេលណាអរុយជើងឈរខ្លះទៅអង្គុយខ្លះទៅតែអង្គុយទៅក៏វាស្រួលគូតិចដែរណោះហើយថែមទាំងអង្គុយទាយនៅពីក្រោយវងលបែងទៀតតែហេតុថាពួកគេបានលេងលបែងចាញ់រហូតបោះគូតរួចហើយនោះហើយយើងធ្លាប់លេងលបែងជាមួយពួកវាពីអង្ការបងប្អូនគេប្រាប់ខ្ញុំតិចមែនទីគូតសັດណាពួកខ្លួនឯងសិរពួកអាវងលបែងមកអួតខ្លួនថាគេនឹងបានទៅលេងលបែងជាមួយខ្លួនច្រឡំហីច្រឡំមែនតាច្រឡំថាចេះសង្គ្រោះជាតិនឹងសិរពួកខ្លួនក្បត់ជាតិឬខ្លួនហ្នឹងច្រឡំមាត់នេះស្មើថាខ្លួនឯងតាចាំមកនៃគិតស្គាល់ហើយសន្តានរបស់ខ្លួនដែលជាអ្នកដែលដឹកនាំប្រទេសរាល់ថ្ងៃអួតខ្លួនថាខ្លួនឯងគឺជាមេដឹកនាំល្អណាតាមពិតគឺជាពួកអាលបែងតាអាមណាក់ទឹកនំរាល់ថ្ងៃនោះពួកអាឡបែងតើពួកអាឡបែងមានលបែងតើហ៎ចង់បានវាខូចអាលីអលុតជាតិអស់បើសិនពួកវាជាមនុស្សជាប្រជាពលរដ្ឋលក្ខណៈហៅថាមនុស្សដែលមានតម្លៃមានកិត្តិយសថ្លៃថ្នូរជាតិយើងនេះប្រហែលជាអរលីអញ្ចឹងតែស្អាតយើងមានមេដឹកនាំជាមេលបែងអាឡបែងពួកអាឡបែងអញ្ចឹងហើយបានវាអាលីអលុតអស់វាយកកម្ពុជាយកទ្រព្យសម្បត្តិជាតិរបស់យើងទៅលេងលបែងភ្នាល់ជាសងគ្នាតែគ្នាវាអត់ដឹងថាអាហ្នឹងជារបស់យើងទេមែនទេមែនអត់ជួយប្រាប់វិញណាអូខេតែឯងអាសាប់ផ្សេងយូនគឺផ្សេងអាសាប់អេសាននិងអផៃសិផានភ័យជាងគេច្បាប់ HR 526ព្រោះប្រពន្ធកូនវានៅអាមេរិកទាំងអស់ម្ដងអូនទាំងថ្ងៃបងខ្ញុំគិតថាអញ្ចឹងដែរມັນភ័យទៅចម្លែកមិននិយាយថាសានខំស្រែកទូចឈីងហើយមិនខាន់និយាយឡានអបអកត្រានអើអូខេបងកើកើកើចឹងខ្ញុំចឹងដួងសុខអេសានគឺជាយួនវៀតកុងទេអូចឹងអត់ចឹងបានចឹងវាដងវាដងឯកាទោះបីយ៉ាងណាក៏ខ្ញុំសង្ឃជាតិជាតារាអរគុណអូខេណាហើយបន្តទៀតសុខអេសានបានរំលឹកមកបញ្ជាក់តាំងពីយុទ្ធសាស្ត្រដំបងរបស់គណៈបកប្រឆាំងដូចជាដូចយ៉ាងការប្រើយុទ្ធសាស្ត្រព្រមតែស្អាតណា
ចឹងគឺស្មើឲ្យយើងដឹងឲ្យយើងរំលឹកឃើញថ្ងៃស្អែកនេះថាជាថ្ងៃអ្វីហើយបងប្អូនមានចាំទេថ្ងៃស្អែកថ្ងៃស្អែកជាថ្ងៃអីបងប្អូនណាចាំជួយប្រាប់តិចមើលព្រោះឡាននេះបានន័យថាកំពុងតារអល់ខ្នងណាតារអល់ខ្នងព្រោះខ្នងមានដបៅអញ្ចឹងកំពុងតារអល់ខ្នងនេះគឺស្មើនឹងឲ្យពិភពលោកគេដឹងច្បាស់ថាខ្លួនឯងហ្នឹងឯងបានកំពុងតែបង្កបញ្ហាធ្វើឲ្យប្រទេសកម្ពុជាវឹកវើរហូតដកខ້ອຍខ្លួនមិនរួចអញ្ចឹងគឺដោយសារតែសម្រាប់លទ្ធិប្រជាធិបតេយ្យណាប្រព័ន្ធឆ្នោតខ្លាំងខ្លាយដោយឯកបកអញ្ចឹងគឺស្មើសម្រាប់លទ្ធិប្រជាធិបតេយ្យហើយប្រទេសមួយដែលដឹកនាំចូលនៅក្នុងការដែលដឹកនាំចូលបានចុះកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991គឺជាការដឹកនាំដោយលទ្ធិប្រជាធិបតេយ្យតែបែកជាធ្វើទង្វើណាសម្រាប់ជាតិសាសន៍សម្រាប់លទ្ធិប្រជាធិបតេយ្យតើគួរថាត្រឹមត្រូវដែរឬក៏អត់ហើយគិតមើលមើលអ្នកដែលថោកទាបជាងគេគឺហ៊ុនសែនបានផឹកកាស៊ីណូទូទាំងប្រទេសផងដើម្បីសេដ្ឋកិច្ចបងគេប្រាប់ហើយថាប្រទេសដែលមានកាស៊ីណូមានវងល្បែងគឺធ្វើឲ្យប្រទេសនឹងមានភាពរីកចម្រើនច្រើនណាអានេះជាយុទ្ធសាស្ត្រនៃការដឹកនាំរបបអាពួកអាល្បែងនឹងឯងអញ្ចឹងហើយបានគេតែងទៅលើកឡើងថាប្រទេសកម្ពុជាគឺមានកាស៊ីណូធ្វើឲ្យចំណូលកំណើននៃប្រទេសកម្ពុជានឹងមានសេដ្ឋកិច្ចល្អអញ្ចឹងណាអានេះយុទ្ធសាស្ត្ររបស់គេអញ្ចឹងឯងI wish to support your idea, Khmu Srei, Kun from Sengri, Ottawa, Canada. Chào Kun Chai, Lupu, Nha Minh. Mong lòng với Srei. Okay, Srei Wing, Srei Bon Srei, Kwam Trau, Kun Mong. Kunis, Kunis Sai. Thay Sai, Kư Thay Bà Điểm Tay Sa. Okay, Nhi Man Tram Trai, Nha Minh, Ok Kun Chai, Nha Ka Đai, Nha Minh Chong Chang. Nha? សម្មាសតិមកសាច់ចាស់ស្ដីទៀតខេតនិយាយយូរទៀតអត់បងស្រីចិត្តដល់ម៉ោងអាស៊ីស្រីហើយអូខេតអីទេអូនមិនមកដល់ម៉ោងអាស៊ីស្រីចូលមកអាស៊ីស្រីចុះព្រោះព័ត៌មានបងហើយព័ត៌មានតាន់ផងដូចអាស៊ីស្រីទេអញ្ចឹងអូនចូលមកអាស៊ីស្រីចុះណាអត់អីទេព្រោះបងទៅម្លាយមិនដែរតាមពិតបងក៏ថាមិនយូរទេតាមប្រធានបទ12អាចច្រើន2ម៉ោងជាងព្រោះវាចេះតែជក់មាត់មាត់វាអត់មានកម្រើបទប់អត់មានកម្រើបទប់ទៅមិនស្ូវបានយូរម៉ានទេអូខេអឺជួយសូមឲ្យបងអូនមានសុខភាពផងមកបងអរគុណច្រើនមកអរគុណហើយមកសិនណាសិនកសំណាគេដេញខ្មែរចេញពីស្រុកឲ្យអស់ដើម្បីយកចិននឹងយួនមកបំពេញអើចេះត្រឹមត្រូវជាសខាបរទេសគេនិយាយឲ្យពុតឲ្យគេថាយកគឺយកអូខេតាហើយយើងមើលច្បាស់ទៀតគេលើកឡើងថាតាំងពីរឿងយុទ្ធសាស្ត្រម្រាមដៃស្អាតដេកផ្ទះឈ្នះឯងដល់នឹកស្មានថានឹងគ្មានប្រជាជនតបឆ្នោតបោះឆ្នោតនោះជាដើមហើយគេលើកឡើងទៀតគេថាផ្ទុយទៅវិញប្រជាពលរដ្ឋកម្ពុជា 83% តបឆ្នោតអូយបោះឆ្នោត 83% នេះនេះមេដឹកនាំគណៈបក្សសង្គ្រោះជាតិឬក៏គេហៅថាលោកប្រធានសមាជិកអត់បាននៅក្នុងប្រទេសកម្ពុជាដែលប្រមូលប្រជាពលរដ្ឋថាធ្វើពហិការផងនឹងប្រជាពលរដ្ឋណាគាត់ប្រាប់តាមរៀបដៃស្អាតងប់ដេកទៅស្អាតចាំមកឆ្លើយថាប្រជាពលរដ្ឋទៅបោះឆ្នោតឲ្យខ្លួននឹង 83% យេខ្ញុំទៅសើខ្ញុំទៅសើត្រង់អីខ្ញុំទៅសើមុខអបិអស់នឹងមុខវាក្រាស់ជាងខ្ញុំឆ្ងាយណាមុខអស់នេះកាប់ប្រាំងបន្ថៅមិនចេញទេមិនចូលទេមិនជ្រាបទេអត់មុតដមអត់ចេញឈាមទេមុខពួកអស់ហ្នឹងណាជឿអត់បងប្អូនជឿអត់បើមិនជឿសោះហៅមកជឿហៅបងប្អូនយកបន្ថៅទៅកាប់មើលចេញជាប់មកខោបងចាំស្ដេចមិនថាចាស់ស្ដេចលពូបងជឿណាស្ដេចបងអូជឿទុកចាស់បងណោះអត់អីទេធ្វើថាចឹងនិយាយប្រាប់ថាជានៅក្នុងការឡាយរបស់ខ្ញុំក៏ដោយនៅក្នុងការផុសរបស់ខ្ញុំដែរអ្នកណាក៏ដោយអញ្ជើញចូលរួមឲ្យតែសប្បាយចិត្តចូលរួមណាចូលមកជេរក៏ដោយចូលមកសប្បាយចិត្តក៏ដោយខ្ញុំស្វាគមន៍ជានិច្ចនោះនៅតែបញ្ញត្តិថែខ្លួនតិចទៅគ្រាន់ថាពេលចូលមកចឹងទៅអារម្មណ៍ល្អចឹងទៅបើនឹងខ្លួនមានជំងឺលុះឈាមមានជំងឺកាំងបេះដូងដែលសរសៃឈាមគូក្បាលអីណានៅប្រទេសកម្ពុជាបើនិយាយពីបញ្ហាជំងឺអស់នេះមានលុយព្យាបាលហើយក៏ព្យាបាលជំងឺដែរណាយល់ទេអញ្ចឹងប្រយ័ត្នខ្ញុំ take care កុំឲ្យថាខ្ញុំមានកំហុសហ្នឹងអូ no អូជួយដល់មាត់មកទៅពីស្ដីមក
គេប្រាប់ថាគេបោះឆ្នោតបានដល់ 83% បងខ្ញុំដូចជាខ្ញុំអត់ដែរមានអីធ្វើដែរកាលណាយើងនៅមានទទួលជាតិបោះឆ្នោតនៅឆ្នាំ2017របស់ខាត់ឆ្នោតធំកាត់ណាដូចជាប្រជាពលរដ្ឋបោះឆ្នោតឲ្យទូទាំងប្រទេសណាដូចជាមិនមែនដល់ដល់ 83% ចឹងទេបងនេះថាគេបោះឆ្នោតឲ្យគេដល់ 83% នេះចាមែនតាលោកបានស្រង់សម្ដីឃោសនារបស់ក្រុមប្រឆាំងមកបញ្ជាក់ថាគ្មានប្រទេសណាទទួលស្គាល់រដ្ឋាភិបាលកម្ពុជាដែលកើតចេញពីការបោះឆ្នោតខែកក្កដា 20 ខែកក្កដាឆ្នាំ2018នោះទេអត់ត្រូវខ្ញុំក៏អត់ទទួលស្គាល់ដែរក្នុងនាមខ្ញុំជាម្ចាស់ប្រទេសមួយរូបថ្ងៃស្អែកខ្ញុំនឹងរំលឹកខួបនៃការស្លាប់រដ្ឋាភិបាលថាបតៃគឺខ្ញុំកាន់ទុកនៃការស្លាប់រដ្ឋាភិបាលថាបតៃគម្រប់មួយឆ្នាំនៅក្នុងប្រទេសកម្ពុជាតែគេបានបោះឆ្នោតផ្សេងខ្លាយគឺស្មើនឹងសម្រាប់រដ្ឋាភិបាលថាបតៃនៅក្នុងប្រទេសកម្ពុជាហើយមិនមែនតែខ្ញុំទេខ្ញុំជាកូនខ្មែរអញ្ចឹងបងប្អូនជាខ្មែរបងប្អូនគិតថាតើបងប្អូនចូលរួមកាន់រណៈទុកនេះអត់នេះគឺស្មើនឹងការដែលស្លាប់រដ្ឋាភិបាលថាបតៃគឺស្មើនឹងស្លាប់ប្រជាពលរដ្ឋទូទាំងប្រទេសរាល់ថ្ងៃនឹងមានឬក៏បងប្អូនគិតថាប្រទេសកម្ពុជាមានរដ្ឋាភិបាលថាបតៃមានសេរីមានយុត្តិធម៌មានតម្លាភាពហើយណាអញ្ចឹងខ្ញុំអត់ភ្លេចទេថ្ងៃ29កក្កដា2018នេះថ្ងៃ29កក្កដាជាថ្ងៃប្រវត្តិសាស្ត្រនៃការដែលស្លាប់រដ្ឋាភិបាលថាបតៃអញ្ចឹងថ្ងៃស្អែកខ្ញុំជាកូនខ្មែរខ្ញុំនឹងប្រារព្ធពិធីកាន់ទុក្ខនៃការស្លាប់រដ្ឋាភិបាលថាបតៃនៅក្នុងប្រទេសកម្ពុជាខ្ញុំត្រៀមរួចហើយខ្ញុំមិនអាចទៅបំភ្លេចវាបានទេយើងនឹងទុកវាជាប្រវត្តិសាស្ត្រព្រោះនេះគឺជារឿងជាតិទាំងមូលមិនមែនជារឿងបុគ្គលម្នាក់ពីរនាក់ទេរឿងប្រទេសទាំងមូលណាអញ្ចឹងរឿងនេះចារនៅក្នុងប្រវត្តិសាស្ត្រអត់មានខុសបន្តិចទេហើយប្រវត្តិសាស្ត្រចារថានៅក្នុងការដឹកនាំប្រទេសពីសម័យកាលមួយដល់សម័យកាលនេះសម័យកាលនេះមានវិវត្តដល់ដំណាក់កាលអីហើយមានដឹកនាំថោកទាបដេតឆានខូខើសាហាវក្នុងភ្នងមានវិធីសាស្ត្រដែលប្រើល្បិចបាយផលបំផ្លាញជាតិសម្លាប់ជាតិបែបណាខ្លះណាយើងចារវិទុកហើយវាជាប្រវត្តិសាស្ត្រដែលចារនៅចងក្រងទុកឲ្យកូនខ្មែរជំនាន់ក្រោយគាត់បានដឹងថាថ្ងៃក្រោយកុំឲ្យគាត់ល្ងង់ណាកាលណាគាត់ធ្វើឲ្យគេបំភ្លេចនៅប្រវត្តិសាស្ត្រខ្លួនឯងបានធ្វើឲ្យគេយកទឹកដីបានដោយស្រួលអញ្ចឹងគាត់នឹងខ្លាយជាជនអន្តោប្រវេសន៍គាត់នឹងអាចមិនមានឱកាសស្គាល់ពាក្យថាជនជាតិខ្មែរឬក៏ប្រទេសទឹកដីកម្ពុជាគឺជារបស់ខ្មែរទៀតទេអញ្ចឹងខ្ញុំបើសិនជាកាន់អ្វីដែលខ្ញុំធ្វើទៅបានដើម្បីទុកចងក្រងខ្ញុំធ្វើខ្ញុំអត់ឈប់ទេព្រោះខ្ញុំឈាមជ័រជាខ្មែរខ្ញុំមានឈាមជ័រជាខ្មែរនៅក្នុងជាតិចាប់ក្នុងការដែលគេបំផ្លាញអ្វីដែលជាគ្រួសាររបស់ខ្ញុំគ្រួសារខ្មែររបស់ខ្ញុំមិនមែនបំផ្លាញតែគ្រួសារខ្ញុំម្នាក់ឯងគឺខ្មែរទាំងអស់គ្នាអូខេមកងារសួស្តីទីសែងអពុអាចេលោកសំរាសីសັບស្លាប់អីមកសັບអស់ហើយដូចជាអាខ្លាសអាមហាសាច់អាចៅតូចអរតនវិទូលៈបងទៅរៀបរាប់អីពួកអាសម្រាមអស់ហ្នឹងអានឹងខ្ញុំមិនដាច់យកទុកនៅក្នុងភ្នែកខ្ញុំតិចផងត្រឹមតែជាកូនសម្រាមដល់ស្អុយដែលខ្ពើមក្នុងងាប់ហ្នឹងខ្ញុំមិនដាច់លើកយកមកឈ្មោះមកនិយាយទេចូលមកជេរខ្ញុំមិនដាច់បន្តផងពួកអីខ្ញុំខ្ពើមខ្ញុំមិនអោយតម្លៃកាលណាយើងតបបានន័យថាយើងមកទៀបខ្លួនទៅថោកជាមួយវាយើងទាំងខ្ញុំខ្វល់ពួកអង្ការមកហ្នឹងណានេះគ្រាន់តែគេភ្លុំខ្យល់មកផែននោះហើយដល់ជើងមេញបងឆ្ងល់ហីណាដូចខ្ញុំប្រាំអញ្ចឹងពួកអាអ្នកចាញ់មករៀងបែករៀងឆ្លើយរៀងចង្កោអួតក្អេងក្អាងអង្គណាចណាភាច្រើនច្រើនពួកអាមកែនោះទេបើគេអ្នកបានទ្រព្យសម្បត្តិហូរហៀរទ្រព្យគុណកកកលក្ខណៈមួយហើយថាលេចធ្លោខ្លាយទៅជាម្ចាស់អូតែម្ចាស់ខុនដូម្ចាស់ទ្រព្យសម្បត្តិមហាសាលវិញគេអត់ចាញ់មកចង្អេរចង្អាងចឹងទេណាគេអត់ចាញ់មកទេព្រោះទីមួយគឺខ្លាយខូចឈ្មោះខ្លាយខូចកិត្តិយសរបស់ខ្លួនព្រោះខ្លួនមានទ្រព្យសម្បត្តិម្ចាស់ណាម្ចាស់ខុនដូម្ចាស់អាគារឬក៏ម្ចាស់ពាណិជ្ជកម្មអីមួយដែលជាលក្ខណៈមួយហើយថាលេចធ្លោចុះឯងខំមើលទៅឲ្យតម្លៃថាគឺចំនួនថ្លៃធូរមកចេញមកប៉ោឡាយបាត់ផ្សារអញ្ចឹងអញ្ចឹងពួកនឹងគេមិនចេញមកថោកទៀតទេពួកអាមកែអាមកស្រវឹងមកស្រវឹងពីស្រវឹងនោះទេបងយល់ទេទៅចាប់អីសានទៅបានអីទៀតមានអីត្រូវបានទៀតឡើយណាពេលនេះទ្រព្យសម្បត្តិទាំងអស់នៅអាមេរិកចង់លក់ឡៃឡុងក៏លក់មិនទាន់ដែរចង់លក់ឡៃឡុងក៏លក់មិនទាន់ដែរហើយសួរថាហើយចាំបើទ្រព្យសម្បត្តិគាត់នៅអាមេរិកលក់មិនទាន់ហើយធ្វើមកជួយប្រពន្ធកូនគាត់នោះអាប៉ុនកូនគាត់ឲ្យគាត់ជួនទៅរៀនឲ្យទៅរស់នៅយួនទៅមកវិញណាបញ្ជូនមកវិញបញ្ជូនទៅចិនហ្នឹងឲ្យតែចូលណាកាលណាដែលគេបញ្ជូនមកឲ្យបានលេខថាគេប្លែកនេះកាលណាប្លែកនេះឲ្យគុំសង្ឃឹមថាមានឱកាសចូលនៅក្នុងទឹកដីគេបានឲ្យចាស់ណា
កុំច្រឡំមិនដូចកម្ពុជាមានអកុនអាចជួយពួកអានេះមុខក្រាស់ជាស្បែកស្បែកជើងយួនទៅទៀតគឺនៅណោណាចាអកុនឆ្ងាយអូខេតែមានទៀតណាអ្នកនាំពាក្យហើយគេលើកឡើងណាផ្ទុយទៅវិញអន្តរជាតិរួមទាំងមេដឹកនាំប្រទេសមហាអំណាចមួយចំនួនផងបានប្រកាសទទួលស្គាល់និងផ្ដល់កិត្តិយសដល់រដ្ឋាភិបាលកម្ពុជានីតិកាលទី6ជាពិសេសទទួលស្គាល់និងផ្ដល់កិត្តិយសជូនសម្ដេចនិជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃឋានយមរាជចង់មែនអត់ចង់មានឋានយមរាជដែលទទួលស្គាល់បើយើងដឹងទាំងអស់គ្នាថាគ្មានអាគេឲ្យតម្លៃផងហើយមកឆ្លើយថាអញ្ចឹងមានតែមានតែប្រទេសមហាអំណាចនៅឋានយមរាជដែលទទួលស្គាល់គាត់ហើយអញ្ចឹងឯងដឹងតែឥឡូវហ្នឹងគឺពងរៀបចំទទួលស្គាល់គាត់ហើយហើយក៏ពងរៀបចំទទួលគាត់ទៅដែរហ្នឹងណាមែនទេហើយចង្អាយមកទៅខ្ញុំសង្ស័យតែអើយលោកសខេងអត់ទៅទួគីបាយទៅលោកទៅជួបទៅសួរសុខទុក្ខហ៊ុនសែននៅទឹកចុងក្រោយនៅសិង្ហបុរីឯដងបងអត់ខ្ញុំប្រាប់នេះមើលទៅបាយបាយហ៊ុនសែនហ៊ុនសែនហៅទៅគឺក៏គេថាឯងឥឡូវសម្ដេចផ្ញើសារមួយឲ្យចេះឥឡូវនឹងហ៊ុនសែននិយាយលេងកើតហើយបន្តែមុនហ៊ុនសែននិយាយអត់កើតនឹងឲ្យសម្ដេចសខេងអញ្ជើញទៅជួបគាត់ទៅដោយសារគាត់មានសារទុកនៅមេធាវីរបស់គាត់ហើយមេធាវីដាំមកថាមរតកណាដែលត្រូវទុកឲ្យសម្ដេចសខេងឯងជួយដោះស្រាយណានេះមរតកអាកន្លែងត្រង់ថាខ្ញុំចុះកិច្ចសន្យាសម្ងាត់ជាមួយចិនយូនសម្ដេចសខេងឯងជួយទទួលបន្ថែមផងបន្ទាប់ពីខ្ញុំទៅណាហេឡូចឹងអីអានេះខ្ញុំឧទាហរណ៍ឯងខ្ញុំទៅហងខ្ញុំចេះតែគិតតាមខ្ញុំប្រយ័ត្នគេថាយើងអង្គុយទាយពួកខ្ញុំអង្គុយទាយមែនអឺអត់ណៃខ្លួនឯងនិយាយតាមត្រង់គេថាខ្លួនឯងទៅចាប់ទៅចាប់ទៅតែយូរទៅចាំកាត់ទៅស្វាអស់ហើយអឺចេឡានបកកងអឺសុខសบายមកសុខអូនអរគុណច្រើនហើយអូនមកជានៅជូនពរឲ្យជាណាមកទីស្អីរដ្ឋាភិបាលហ៊ុនសែនមានតែឆ្កែទៅទៅស្គាល់របបដែលឆានហ៊ុនសែនហ្នឹងបើអាចថាគេថាសពទេមហាអំណាចហ្មងអឺហើយអ្នកដែលគេប្រទេសដែលទទួលស្គាល់អឺរបបហ៊ុនសែនគឺជារបបស្របច្បាប់នៃនីតិកាលទី6ហ្នឹងណាតែតាមតែខ្ញុំដឹងណាបងបងត្រឹមដឹងតែតាមតែខ្ញុំដឹងហ្នឹងមិនមែនសហភាពអឺរ៉ុបនៃសហរដ្ឋអាមេរិកហ្នឹងទេប្រទេសដែលគេទទួលស្គាល់ហ្នឹងណាប្រទេសដែលមហាអំណាចធំធំហ្នឹងណាដូចទួគីអញ្ចឹងទៅក្នុងប្រទេសមហាអំណាចធំណាណាគេទទួលស្គាល់ណាមានមានហ្វីលីពីនមួយដែរតែឥឡូវខកចិត្តតែឥឡូវខំហ៊ុនសែនណាអូហ៊ុនសែនកាន់ជើងចិនយើងសមុទ្រចិនខាងត្បូងណាឥឡូវនេះយើងនិយាយតិចតិចកុំឲ្យវាលឺណាស់ចិត្តហើយទៅរៀននៅយួនអាក្រែងលោចេះដូចចេះលួចដីអូខេមែនទេគេទទួលស្គាល់មែនគឺទទួលស្គាល់ថាជាចោលប្លន់សិលក្ខណោតអើយ៉ាលើសកលនេះសុខតែប្រទេសសេរីច្បាប់គឺច្បាប់ច្បាប់មានការតវ៉ាឬសោកប៉ាន់អ្វីឡើយមានការតវ៉ាឬសោកប៉ាន់អ្វីឡើយគេដឹងហើយណាមីឥឡូវនេះពីមុនដែលថាយើងអត់ដឹងជាប្រវត្តិខ្មែរពីមុនដែលយើងខ្ញុំតែខ្ញុំតែគេនៅក្នុងប្រទេសកម្ពុជាតែយើងអត់ដឹងណាព្រោះចុះធម្មតាយើងមិនមែនអ្នកធ្វើការរិះការណាយើងមានតែធម្មណាបងឲ្យតាណាខ្សែហ៊ុនអូធំណាកាលពីមុនណាឲ្យតាណាខ្សែហ៊ុនគេធ្វើឲ្យគេត្រូវដែរណាគេធ្វើឲ្យគេត្រូវដែរល្អទាំងអស់ណាដល់ពេលឥឡូវនេះអត់ណាដឹងអស់ហើយនឹងអញ្ចឹងបើថ្ងៃច្បាប់នៅកម្ពុជាមិនមែនច្បាប់គឺច្បាប់ទេច្បាប់គឺជាបបោមាត់ណាច្បាប់គឺជាអារម្មណ៍នៅប្រទេសកម្ពុជាគេប្រើអញ្ចឹងកុំច្រឡំណាប្រទេសគេច្បាប់គឺច្បាប់តែប្រទេសកម្ពុជាច្បាប់គឺជាបបោមាត់ណាតិចឲ្យនិយមន័យច្បាប់ខុសណាប្រទេសកម្ពុជាច្បាប់គឺអារម្មណ៍បើអារម្មណ៍អារម្មណ៍ក្តៅច្បាប់នឹងចេញមកអាច្បាប់រៀងក្តៅអារម្មណ៍រៀងត្រជាក់ចេញមកច្បាប់នឹងរៀងត្រជាក់ហើយត្រជាក់នឹងដាក់នេះណាត្រជាក់សម្រាប់ពួកតើដូចជាបងយួនបងចិនអានេះច្បាប់ដែលគេបង្កើតដែលគេកើតមាននៅក្នុងប្រទេសកម្ពុជាដែលគេប្រើប្រាស់ក៏ពតែឆានហ៊ុនសែនអ្នកដែលទទួលស្គាល់មានចិនរុស្ស៊ីនឹងជួនហ្នឹងហើយមហាអំណាចបងម៉ាយត្រូវដឹងណានោះមានមនុស្សពេលណាដែលគេស្រឡាញ់គឺគេនៅលេងសើចបើសិនជាគេស្អប់គឺគេលែងនិយាយហើយអាយ៉ាត្រឹមត្រូវគ
ខ្ញុំចឹងដែរបើខ្ញុំនៅឲ្យតម្លៃគឺខ្ញុំនៅនិយាយតែបើខ្ញុំឈប់និយាយរហូតហើយបានន័យថាគួរគិតខ្លួនឯងទៅថានៅមានតម្លៃទៀតឬក៏អត់ម្រាត់ចុកអមេប៉ពួកវារត់ប្រាស់អាយុរត់ទាំងកូនឆៅឈឺល្មមល្មមសុទ្ធតែឈឺពុតអាខ្លះរត់សុទ្ធតែដេកពេតខាងនេះអានខ្លះឈឺរត់តែដេកពេតខាងនោះនោះណាមិនដឹងថាបាក់ពួកហ៊ុនសែនសម្បូរល្បិចផលគេថាគេយកយុទ្ធសាស្ត្រមួយទៀតណាមិញគេធ្វើយុទ្ធសាស្ត្រមួយគេថាផ្លូវវិជ្ជកុំបោះបង់ណារបស់ហ៊ុនសែនគេដើរនៅយុទ្ធសាស្ត្រមួយទៀតគឺផ្លូវវិជ្ជកុំបោះបង់ផ្លូវត្រង់កុំដើរហងអញ្ចឹងត្រូវតែវិជ្ជរហូតហើយគេអាចឲ្យត្រង់បានទេត្រូវតែវិជ្ជវិជ្ជអាងាប់មិនក្តៅគឺនៅតែវិជ្ជដែរយល់ទេព្រោះគេប្រើយុទ្ធសាស្ត្រហ្នឹងកាលណាត្រង់ពេកខ្លាចឡានមកងាប់គេថាផ្លូវត្រង់ក៏ដើរត្រង់ពេកយល់ឡានមកងាប់អញ្ចឹងហ្នឹងចាអ្នកជិះឡានឆ្ងល់ដែរគេប្រាប់ថាផ្លូវវិជ្ជកុំបោះបង់ផ្លូវត្រង់កំដៅហងប៉ុន្តែឆ្ងល់ដែរចាអ្នកជិះឡានបើដឹងផ្លូវត្រង់គេមិនឲ្យបើទេក៏លុមានគ្រោះថ្នាក់អញ្ចឹងខំប្រឹងបើផ្លូវត្រង់ទៅអីមិនគុំតែបើផ្លូវអាទិគោណាបើលើវិស្រ័យតែហ្មងទៅឆ្ងល់ដែរណាមកបងប្អូនជួយឲ្យយោបល់ដែរមើលប៉ារ៉ាសង្ហាអាសង្សាអរគុណចាំមើលនិយាយពី RFA បងស្រីត្រូវបាន RFA សម្ភារបច្ចុប្បន្នភាពក្លាហានមែនអូក៏ច្រើនដែរបានស្ដាប់ពីផ្ញើសម្លេងឲ្យមកដែរអរគុណច្រើនណាតែប៉ិតវាអត់មានអីត្រូវប្របាក់ឯងព្រោះវាជាការប៉ិតការប៉ិតវាមានអញ្ចឹងមែនតែយើងបដិសេធនឹងការប៉ិតមិនទៅបើយើងដេកលាក់បាំងការប៉ិតគឺយើងដេកលក់ទេណាព្រោះអាការប៉ិតនោះវាតែងតែម្លងយើងរហូតអញ្ចឹងអត់អាចលាក់បាំងបានទេការប៉ិតណាអញ្ចឹងមុនក្រោយអាការប៉ុណ្ណឹងគង់តលៀតដាងហ្នឹងឲ្យឆ្ងល់ម្ល៉េះយើងចាំបាច់ដាក់បាំងទៅអីដូចហ៊ុនសែនហ្នឹងកិច្ចពីការប៉ុណ្ណឹងរត់ទៅរត់រាជើងមេឃបើរត់រួចពីការប៉ុណ្ណឹងណាព្យាយាមរត់កិច្ចពីវាណាវារត់ទៅរត់តាមណាត្រូវចាំណាអញ្ចឹងគង់រត់កិច្ចត្រូវហ៊ានទទួលយកវាបើអត់ទទួលយកវាវាមិនប្រឡេងដៃទេអរគុណច្រើនតែមិនចាំទីបើសុស្ដីម៉ែចូលទៅជួយខ្មែរសុស្ដីមកមានច្បាប់ HR 526សុខអីសានបាត់មាត់ឈឹងមិនឃើញក្អេងក្អាសណោះតែកំពុងនិយាយរឿងសុខអីសាននេះគេមានណាគេថាយើងកំពុងអង្គុយទីគេថាណាប៉ាសព្រោះជិះអង្គុយទីតើណាថាយើងនឹងចាញ់លបាយគេកំពុងលេងលបាយលបាយគេកំពុងលេងល្អមើលចង្ងាប់អីលបាយគេកំពុងតែឈ្នះអូឈ្នះណាលបាយរបស់គណៈបព្វជិជនឬក៏របបកាន់អំណាចកំពុងតែឈ្នះនេះបានអីខ្លះណាទី1បានចូលនៅក្នុងច្បាប់ ICC របស់អន្តរជាតិមួយបន្ទាន់ដោយសារអីដោយសារតែបានក្បត់ជាតិត្រកុលទឹកដីឲ្យចិនបង្កើតមូលដ្ឋានទ័ពនៅក្នុងប្រទេសកម្ពុជាដែលខុសច្បាប់រដ្ឋធម្មនុញ្ញជាតិនិងច្បាប់អន្តរជាតិអានេះដែលគេពងឈ្នះលបែងលបែងគេឈ្នះណាបានរង្វាន់ហ្នឹងរង្វាន់មហាសាលហ្នឹងគេទទួលយកបានហើយទីទៀតណាហើយទី2រង្វាន់បានអីគេគឺបានទទួលរង្វាន់ត្រូវដាក់ហ៊ុនសែនចូលក្នុងក្តារមកឈូសព្រោះហ៊ុនសែនសប្បាយចិត្តពេកដោយសារឈ្នះលបែងត្រូវតែខ្ចូលស្លាប់ព្រោះងើបអត់រួចទៀតទេណាព្រោះសពៀងកាយនឹងអវ័យអវ័យរបស់ហ៊ុនសែនមិនអាចត្រូវទ្រង់នឹងអំណាចបានរហូតដល់40ឆ្នាំដោយការបងប្រាថ្នានោះទេដោយសារអីដោយសារតែលោកសុខភាពប្រាប់ថាឯងចង់រស់បាន1000ឆ្នាំក៏រស់ទៅប៉ុន្តែសំខាន់ឯងត្រូវយករាងកាយនឹងទៅវិញរាងកាយឯងយកមកចង្រៃជាតិដល់40ឆ្នាំណាលេខជិតចង់អស់ហើយអញ្ចឹងឯងត្រូវយករាងកាយនឹងទៅឲ្យអ្នកផ្សេងណាឯងយកទៅសូនរស់ទៅរំលាយទៅឲ្យអ្នកផ្សេងដើម្បីកើតមកខ្លាចជាមនុស្សដែលជាស្នេហាជាតិតែខ្ញុំមិនរំលាយទេអាយអបអរដែរសង្ស័យបានតែទៅជំរឿនទៀតអត់ទេអត់បានទេបងមិនចាហើយដល់ថ្នាក់ហ្នឹងអូខេយើងបន្តសាច់រឿងខ្ញុំតិចទៀតសិនគេលើកឡើងគេអួតពីរឿងអន្តរជាតិប្រទេសមហាអំណាចគេទទួលស្គាល់ណាថាហើយអ្នកនាំពាក្យបានរៀបរាប់ពីយុទ្ធសាស្ត្រផ្សេងទៀតរបស់ក្រុមប្រឆាំងដូចជាការប្រដិទ្ធរឿងអូយើងចូលចិត្តប្រដិទ្ធរឿងណាអូខេគេថាយើងប្រដិទ្ធរឿងគាត់ថាតែអត់អីទេមកត្រឹមថាថាទៅតែបើត្រឹមតែថាវាមិនអីទេអាខាឲ្យវាភ័យនោះខ្ញុំឆ្ងល់តែប៉ុណ្ណឹងទេបើត្រឹមតែថាថាពួកខ្ញុំប្រដិទ្ធរឿងគាត់ថាទៅណាថាទៅថាមិនគាត់ថាទៅប៉ុន្តែកុំថាឲ្យដេកភ័យអាខាឲ្យដេកភ័យហ្នឹងអូខ្ញុំអាណិតណាអាណិតមែនណាសំបីដើម្បីបំបាយបំបាក់ផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាជាពិសេសផ្ទៃក្នុងគណៈដឹកនាំគណៈបកប្រជាជនកម្ពុជាតែម្ដងអូយវាឆ្លាតណាស់អើយឆ្លាតណាស់បានន័យថាវាកំពុងតែបែកបាក់ហើយអញ្ចឹងបាន
គិតថានេះគឺជារឿងដែលត្រូវកំពុងតែបែកបាក់ដែលខំប្រឹងប្រែងយើងនេះគឺស្មើនឹងសារភាពថាឥឡូវនេះកំពុងតែក្នុងកំពុងតែទុកចិត្តគ្នាអស់ហើយណាហើយទុកចិត្តគ្នាអស់ហើយមែនទេអរគុណណាស់ដែលចេញមកប្រាប់ណាបងឯងតែកំពុងចេញមកប្រាប់ហើយគណៈបព្វជិជនកម្ពុជាជាពិសេសទៅក្នុងគណៈបព្វថ្នាក់ដឹកនាំគណៈបព្វជិជនកម្ពុជាតែម្ដងញញុំបំផុសបំផល់ថាលោកសកខេងប៉ុនប៉ងដួលរំលំលោកហ៊ុនសែនបំផុសចង់ឲ្យលោកនីវិជាចូលគំនុំនិងសងសឹកជាមួយឪពុកខ្មែររបស់លោកគឺលោកហ៊ុនសែនជាដើមលោកបានមកតថាតែអបាយកលបំបែកមកនេះត្រូវទទួលបរាជ័យមែនហ៎ជួយអណាជួយអជួយអផងណាខ្ញុំបាក់ចិត្តណាទៅវិញបាយអស់បាយពីចាននេះព្រោះឃ្លាននេះបាក់ចិត្តពេកតែអ្នកសុវ័យចិត្តណាមើលឃើញបាយចត់ពួរគិតទាំងអស់គ្នាទៅណាអានេះសុវ័យចិត្តណាកំពុងមើលសម្លឹងឃើញបាយអាមហោបកងហើយតែប៉ុនយកក៏ដោយសម្លឹងឃើញបាយចត់ហើយលៀបអត់រួចលៀបអត់ចូលណាសុវ័យចិត្តពេកណាសុវ័យចិត្តពេកមិននឹងត្រូវចែកជើងគ្នាបែបណាណាពងសុវ័យចិត្តអូខេសាយម៉ងមានច្បាប់ HR 521សុខឥសានបាត់មាត់អូខេសាយម៉ងជាមុនបងយ៉ាងទីពៅ Hello Lucas Lady អូក៏ច្រៃមកស្រីនេះពីផាន់អសខាត្រឹមឲ្យបងអូខេសុខពីផាន់ជួយបងជួយ stay every noise stay just stay ពីសេហ៊ុនសែនដឹកនាំប្រទេសតាមអារម្មណ៍មានលក្ខើញចាក់ខោគេដឹកនាំប្រទេសដោយមានចក្ខុវិស័យឬក៏យើងហៅថាចក្ខុដែលវាមានតែលក្ខណៈហ្នឹងហៅថាអាហ្នឹងគេហៅថាម៉េចទេបងប្អូនជួយប្រាប់ទីមើលចក្ខុផែមកភ្នែកណាចក្ខុវិស័យនៃការដឹកនាំរបស់លោកហ៊ុនសែនគឺគេដឹកនាំដោយប្រើភ្នែកមួយអញ្ចឹងហើយវាខុសពីមនុស្សដែលដឹកនាំដោយភ្នែកពីរអញ្ចឹងបងប្អូនមិនអាចមានណាមិនអាចមានភាពវៃឆ្លាតដោយអ្នកដឹកនាំដែលមានចក្ខុវិស័យភ្នែកមួយទេអញ្ចឹងណាមែនអត់ហើយមានហើយស្ដាយស្ដាយយើងសរើរអក្រិនទីសែងហ៊ុនសែននឹងបពួកវាល្បិចមួយកំផ្លែមកបងប្អូនត្រូវដឹងថាអញ្ចេះពាក្យចាស់ខ្លាំងនិយាយថាអញ្ចេះណាភូតច្រើនចាញ់អាត្មាមែនទេពីមុនភូតអត់តន់ដល់វគ្គដែលត្រូវចាញ់អាត្មាឯងភូតបានភើបានបោបានអូចំណេញណាប្រយោជន៍ណារហូតដល់ខ្មែរយើងមួយចំនួនឃើញគំរូមួយគិតថាចេះណាខ្មែរយើងមួយចំនួនដែលគាត់ខំអប់រំបដែបដៅកូនចៅណាធ្វើល្អបានល្អសាងបនបានបនសាងបាបបានបាបរហូតដល់គេកែពាក្យមួយចេញមកឡើងវិញថាដោយសារតែគេឃើញនៃការវិវត្តនៃការដឹកនាំប្រទេសរយៈពេលចូល30ឆ្នាំហ្នឹងមកគេគិតថាអត់ទេសាងល្អបានល្អសាងបាបបានបាបហ្នឹងអត់ទេសាងល្អបានល្អសាងបាបបានលុយរហូតដល់ធ្វើឲ្យមនុស្សតែគេធ្វើអញ្ចឹងកើតអញគេធ្វើអញ្ចឹងកើតដល់អញ្ចឹងទៅកើតមនុស្សអាមានភាពហោកទាមនឹងច្រើនបន្តមុនមានតែ2 3ទេដល់ឃើញតែផលថាហ៊ីមែនគេល្អតែគេមិនខ្វល់រឿងបាបបននេះផងណាណាតែមានលុយទៅវិលប់បាត់ហើយអាភាពអាក្រក់ហ្នឹងងំគ្នាប្រព្រឹត្តដូចជាមនុស្សខូចមួយចំនួនដែរខំប្រឹងសាងបាបនេះគឺជាវប្បធម៌ដែលគេពង្រីកនៅក្នុងប្រទេសកម្ពុជាធ្វើឲ្យខ្មែរមួយចំនួនហ្នឹងរហូតដល់អ្នកខ្លះណាឃើញគេធ្វើអញ្ចឹងបានខ្លួនឯងអសូវខ្លួនឯងរាល់ថ្ងៃនេះជាស្ថីទៅដូចខ្ញុំប្រាប់អញ្ចឹងពួកអាយកូនមួយពួកអាបានមកស្រវឹងពីស្រវឹងណាបានអូបានទៅដល់មុខផ្ទះគេបងអើយខ្ញុំត្រូវការអ្វីផ្សេងមកកេះហោគេឲ្យមកកេះគេចេញមុខជំនួសគេអូកាំងជំនួសគេក្អែងអាចជំនួសគេព្រោះជំនួសគេអញ្ចឹងទៅភាគច្រើនគឺពួកអញ្ចឹងទេណាក៏តើអូគេធ្វើបាបបានតំណែងគេធ្វើបាបបានលុយខ្លាយជាស្ថីខ្លាយអីខ្វល់អីអាណាប៉ុណ្្នឹងអឯងអស់ចាយអាណាមានលុយអាហ្នឹងខ្លាំងអាណាមានខ្សែធំអាហ្នឹងខ្លាំងហ្នឹងយុទ្ធសាស្ត្រដែលគេធ្វើឲ្យភាពរងងខ្លៅណាកុំធ្វើជាមនុស្សឆ្លាតដោយត្រឹមតែចេះកេងប្រវ័ញ្ចពីលើក្បាលអ្នកស្លូតត្រង់ខ្ញុំសូមបដៅមនុស្សមួយចំនួនគាត់តែងតែមានគំនិតមួយដែលហៅថាភាពវៃឆ្លាតដែលខុសគេគាត់មានគំនិតដឹងថាភាសាមួយដែលគេយកពីនិស័យរបស់អំបូចិនណាចិនណាគ
ឺអត់ដែរធ្វើលេខបូកចេញចំនួនស្មើទេមែនទេបងប្អូនទៀតជឿចាំហើយនេះបើខ្ញុំថាចាំមួយបងមួយមិនអាចយកត្រឹម2ទេចាំងអត់ណាក៏លើកន្លះដែរណាដើម្បីអីភាពឆ្លាតរហូតដល់គេរកស៊ីណាបើមិនចំណេញគេអត់អត់រកទេណាកលាចេញមកបើកលារកស៊ីអត់ចំណេញអត់រកយ៉ាងអត់ណាគោឧទាហរណ៍ថា10000ណាត្រូវធ្វើម៉េចថ្លៃ1គីឡូ10000គេលក់បាន10000ណាអញ្ចឹងថ្លៃលក់ថ្លៃដូចគ្នា1គីឡូ10000ដូចគ្នាភ្នែកជីងប្រហែលដើម្បីឲ្យមើលទៅថាខ្លួនឯងឆ្លាតជាងខ្មែរមួយចំនួនដែលគាត់ស្មោះត្រង់ភ្នែកជីង10ខាំ1គីឡូ10000ប៉ុន្តែអាលក្ខកាត់ចិនណាវាលួចស៊ី1ខាំបាត់ហើយអញ្ចឹងភ្នែកជីងនោះវាកាត់មកស្វាអស់កាត់មកស្វាចេញដើម្បីឲ្យគេមើលមកថាថ្លៃ1គីឡូដូចគ្នាតែតាមពិតបាន9ខាំឯងដល់ហើយសល់អាមួយខាំហ្នឹងវាយកលក់ក្រោយទៀតវាបានចំណេញអាហ្នឹងវាគិតថាវាឆ្លាតជាងខ្មែរដែលស្រោត្រង់ហើយអញ្ចឹងខ្មែរល្ងងតែថាពិតខ្មែរមិនល្ងងហើយដូចខ្ញុំប្រាប់ញ៉ៃអញ្ចឹងសម័យមុនអាចធ្វើអញ្ចឹងទៅណាគេដឹងថាអ្នកឯងឆ្លាតតែសម័យនេះបើហ៊ានប្រើយុទ្ធសាស្ត្រនេះគឺស្មើនឹងឲ្យគេដឹងថាអ្នកឯងគឺជាប្រភេទមនុស្សថោកទាបមិនមែនភាពឆ្លាតទេខ្ញុំគាត់ប្រាប់ញ៉ៃមានអ្នកឆ្លាតច្រើនតែគាត់គិតអញ្ចឹងណាខ្ញុំជឿថាមានអ្នកឆ្លាតនឹងអង្គុយចូលមើលខ្ញុំជួយច្រើនដែរអ្នកដែលធ្វើអញ្ចឹងពេលដែលដឹងថាគេហ្នឹងគឺជាមនុស្សដែលឆ្លូតត្រង់ចង់ត្រឹមតែយកលេសមួយថាខ្លួនឯងគឺជាមនុស្សដែលរៀនបានច្រើនដែលបញ្ញាដែលឆ្លាតមានខ្សែកាត់ចិនបន្តិចបន្តួចរកស៊ីកន្លែងខ្លាតទេធ្វើម៉េចឲ្យបានកេងលឺអានេះបន្តិចណាខ្ញុំចង់និយាយចំចំទេឈប់បានឈប់ទៅណាសម័យនេះអាចអាចបិទបាំងអីចិត្តបានទេណាត្រូវជុលណាហ្នឹងហើយគាត់ប្រាំផ្ញើអាក្បួនចិនណារកស៊ីឆាប់មានបានណាបានសម័យមុនដែលអត់មានប្រព័ន្ធដែលមើលឃើញច្បាស់នៅភ្នែកតាន់ខនភ្លាមភ្លាមអញ្ចឹងឯងអញ្ចឹងបានឲ្យតែក្បួនចន់ក្បួនចិនហ្នឹងកំពុងសាបដាបដាហើយហេតុអីមកខ្ញុំថាសាបទេចំណេញមែនបានលុយចំណេញមែនបានទ្រព្យសម្បត្តិប៉ុន្តែបាននិយាយពីកិត្តិយសនឹងកេឈ្មោះវិញបងប្អូនមើលមើលឥឡូវរាល់ថ្ងៃនេះពីណាខ្លះដែលប្រសាថាចិនគឺជាប្រទេសដែលថ្លៃថ្នូរមើលឥឡូវខ្ញុំសួរបងប្អូនមើលមើលជួយប្រាំតិចមកណាអញ្ចឹងគួរគិតនេះមានអានេះគិតទៅរបស់សុស្ដីមកអូសេអសលេអូសេដែរបងពីនួយអរគុណអរគុណអូខេចឹងឃើញពីផានហ៊ុនសែនមិននឹកស្មានថាមានមាននេះអសយាសេដែរអូនអូខេអនិតអរគុណសុខធីតាសេដែរគួយចឹងសេដែរណាមីងអរគុណមកសុខាខនសអរគុណបងOkay, good, good, you know, PJ. So, I'm not going to talk to my mother, I'm going to talk to my sister, my son, Chan Chun, my sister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 . I'm going to talk to my sister, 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 my sister.គាត់រាល់ថ្ងៃនេះទោះបីជាគាត់ត្រូវដេកដាក់អុកស៊ីសែនក៏ដោយប៉ុន្តែគេនៅប្រាប់ថាហ៊ុនសែននៅរស់ទេហ៊ុនសែនអាចដេកដាក់អុកស៊ីសែនរយៈពេល3ខែទៀតក៏គេថាហ៊ុនសែននៅរស់ដែរណាអញ្ចឹងអ្វីដែលយើងថាចាប់វាមិនទាន់ចាប់ទេព្រោះគេយកឈ្មោះខ្មោចហ៊ុនសែនអាគេយកព្រលឹងហ៊ុនសែនយកមកធ្វើការងារគេយកព្រលឹងហ៊ុនសែនយកមកដើម្បីសាបព្រោះការងាររបស់គេដើម្បីទប់ស្កាត់ភាពចលាចលរបស់គេតែដូចខ្ញុំប្រាប់អញ្ចឹងក្នុងលោកនេះគ្មានអាចកម្បាំងទេណាក្នុងលោកនេះគ្មានអាចកម្បាំងទេហើយណាស្ដាយស្គាល់មែនហើយលឺក្មេងៗសម័យនេះនិយាយអញ្ចឹងមែនអរគុណមែនតែខ្មែរត្រូវជួយខ្មែរតាអាមេរិកបញ្ជូនកូនចៅ CPP ដែលរស់នៅអាមេរិកវិញទេហើយដែរមិនថាមិនជួយបើគេបង្កើតច្បាប់នេះបើគេអនុម័តច្បាប់នេះហើយហើយឥឡូវច្បាប់នេះបានដល់ដៃប្រសិទ្ធិហើយហើយនៅតែប្រសិទ្ធិអនុម័តបានចូលដល់ដៃដូណាល់ត្រាំរយៈពេលក្នុងការអនុម័តមួយមួយគឺរយៈពេល6ខែអញ្ចឹងអត់មានន័យត្រូវលក្ខណៈហៅថាដើរថយក្រោយទេមែនទេរដ្ឋសភាគេអនុម័តហើយអូអញ្ចឹងគេថយក្រោយឯងលែងលែងអាចរដ្ឋសភាប្រសិទ្ធិគេអនុម័តទេមិនមែនទេណាប្រទេសគេបើគេធ្វើអីមួយឬក៏គេហៅថាបង្កើតនូវច្បាប់ណាមួយឬក៏គេធ្វើសេចក្តីព្រាងច្បាប់ណាមួយគេអាចដើរថយក្រោយទេ
លុត្រាតែឧទាហរណ៍ថាបើច្បាប់មួយហ្នឹងវាមិនទាន់ដល់ដៃរដ្ឋសភាគេអនុម័តអាហ្នឹងថាអូដឹងមានសង្ឃឹមហើយអត់សង្ឃឹមទេណាអាហ្នឹងអាចប៉ុន្តែបើសិនជាស្ថាប័នរបស់គេមួយនេះសម្រាប់គេលើកឡើងថារដ្ឋសភាគឺជាស្ថាប័នជាន់ទាបណាវាអត់ខ្ពស់ដោយស្ថាប័នជាន់ខ្ពស់នៅក្នុងប្រទេសកម្ពុជាទេណាព្រោះរដ្ឋសភាគេនោះជាស្ថាប័នជាន់ទាបណាអត់ដោយរដ្ឋសភានៅក្នុងប្រទេសកម្ពុជាទេរដ្ឋសភាប្រតិភិណានៅប្រទេសកម្ពុជាបានស្ថាប័នជាន់ខ្ពស់តែស្ថាប័នជាន់ទាបរបស់គេណាតបោហើយគឺអត់មានដើរថយក្រោយទេគឺទៅមុខជានិច្ចណាហើយហេតុអីបានអញ្ចឹងដោយសារតែគេគិតថាស្ថាប័ននៃប្រទេសមហាអំណាចឬក៏ប្រទេសសេរីតែគេធ្វើអ្វីដោយនីតិវិធីកំណត់នៃគោលការណ៍ច្បាប់ហើយការណាច្បាប់គឺមានការកំណត់នៃពេលវេលានៃការអនុវត្តឲ្យមានប្រសិទ្ធភាពអញ្ចឹងពួករបបហ៊ុនសែនគាត់យល់ច្រឡំហេតុអីបានគាត់យល់ច្រឡំគាត់គិតថាពេលវេលារយៈពេលកន្លះឆ្នាំអូយូរណាស់តម្រាំដល់ពេលនោះយើងកុំអាគិតឥឡូវយើងធ្វើឲ្យវាបានទុកទេហែងទៅហែងកុំធ្វើក្រៃកុំអាខ្លាចកុំកាគាត់ខ្លាចណាដោយសារតែការធ្វើប្រហែសនៃការប្រមាថមើងងាយនៃពេលវេលានឹងឯងបើសិនជាហ៊ុនសែនមិនធ្វើប្រហែសនឹងការប្រមាថមើងពេលវេលាមិនមែនរយៈពេល40ឆ្នាំជាងនេះហ៊ុនសែនដល់ថ្ងៃដេកមិនឈូងចឹងទេដេកនៅលើក្រែចឹងទេដោយសារការធ្វើប្រហែសការប្រមាថមើងងាយពេលវេលានេះ40ឆ្នាំផងណាប្រមាថថាផ្លែតសោះឃើញទេពេលដែលរំលងលឿនបំផុតហើយណាអញ្ចឹងហើយដល់ពេលដែលគ្រូធ្លាក់ក្រឹកដេកងាយទៅអូ40ឆ្នាំហើយនឹងអញអូយលឿនម្លេះពេលដែលនៅសំពេលបន្តិចទួចហួរនៅប៉ុណ្្នឹងនៅយូរណាកន្លះខែកន្លះឆ្នាំណាមួយឆ្នាំជាង6 3ដង18ណា18ខែទៀតអូនៅយូរណាស់ហើយក៏គិតចាំណាឲ្យវាធ្វើអីធ្វើទៅតែកុំភ្លេចណា30ឆ្នាំជាង40ឆ្នាំផងមកផ្លែចុះតម្រាំតែអា18ខែនេះអឺយូរប៉ុណ្ណាទៅខ្មិចបើកខ្មិចបើកដល់ណាបើសិនជាបងប្អូនដេកទន្ទឹងគឺយូរណាស់ប៉ុន្តែបើសិនជាយើងម្នាក់ម្នាក់រវល់គ្រប់គ្នាណាបើសិនជាដូចរាល់ថ្ងៃនេះដូចជាថ្នាក់ដឹកនាំរបស់ CNOPO ដែលមានលោកភឿនសំរាជាជាប្រធានស្ដីទីនេះដែលឈ្មោះធ្វើការងារលើឆាកអន្តរជាតិអត់មានពេលសម្រាប់នេះសម្រាប់ពេលរយៈពេល18ខែណាមកផ្លែទេព្រោះអត់មានពេលទៅណេទេគឺរវល់អញ្ចឹងការងារត្រូវរវល់រាល់ថ្ងៃ everyday ធ្វើការងារស្ទើរតែសឹងតែមិនចង់គ្រប់ពេលវេលានៃការងារផងតែសម្រាប់អ្នកដែលបានខ្ជិះខ្ជីមើលឃើញវាថាវាគឺជារឿងដែលពេលវេលាវែងឆ្ងាយអានឹងគឺចំនួនដែលកំពុងតែចងកហើយជាពិសេសគឺពួកដែលកំពុងតអួតថាខ្លួនឯងហ្នឹងអត់អីពួកខ្លួនឯងអត់អីហ្នឹងគឺពួកដែលកំពុងតែនៅក្នុងកញ្ចប់ច្បាប់ HR526 ដូចជាសពអីសាផៃសផានដូចជានាងហ៊ុនអឺឈ្មោះស្អីទេបងអូនរបស់ហ៊ុនសែនឯហ្នឹងណាបងអូនហ៊ុនសែនស្រីម្នាក់ដែលឈ្មោះស្អីហ៊ុនស៊ីឡាណាលោកហ៊ុនស៊ីឡាឯហ្នឹងទ្រព្យសម្បត្តិនៅអាមេរិកទាំងអស់ហ៊ុនស៊ីឡាទេទ្រព្យសម្បត្តិនឹងកូននៅអាមេរិកទាំងអស់អញ្ចឹងហើយពេលមុនណាអូសំដីឆ្លើយណាពេលដែលគេមិនទាន់ផ្ទះកាភ្លៀងហ៊ីងមិនហៀងមកកាភ្លៀងចេញមកជេរគេបោកបោកមើលងាយថាគេនឹងមើលងាយបងខ្លួនហើយប្រមាថគេគ្រប់សពបែបយ៉ាងទាំងមីកូនស្រីទៀតណាមីកូនបណ្ដេរដ្ឋីមីស្រីមួយដែលចេញមកធ្វើវីដេអូជេររំធានសំអាស៊ីជេរអីនោះណាដល់ពេលគ្រាន់តែគេបង្កកទ្រព្យសម្បត្តិហិញមិនហៀងឲ្យមើលមួយភ្លាមចូលតែមើលអាខោនាងហ៊ុនស៊ីណាតនឹងកូនស្រីនឹងត្រឡប់ខ្លួនទៅវាយប្រហារគ្នាឯងនៅក្នុងគណៈបកប្រជាជនទៅវាយប្រហារក្នុងគណៈបកប្រជាជនឲ្យគេមើលមកថាអូសម្បីតបងស្រីហ៊ុនសែនក៏មិនគ្រប់ត្រក្នុងការដែលបន្តកម្លាំងអានេះពលកម្លាំងអានោះដែរយុទ្ធសាស្ត្រដើម្បីអីឲ្យគេថាខ្លួនឯងនោះអាចពាក់ព័ន្ធនឹងរបបក្បត់ជាតិនោះដែរតែតាមពិតចង់ប្រាប់ឲ្យច្បាស់ទៅចូលជាកញ្ចប់អស់ហើយរើរួចទេនាងអើយកាលណាតើរើកាលណាជាប់ជួចហើយការសំដែងមិនមានប្រសិទ្ធភាពទេធ្វើអ្វីក៏ដោយត្រឹមតែយកការសំដែងយកមកធ្វើគឺអត់មានតម្លៃឋិតថេរបានយូរទេបើធ្វើដោយសុឆន្ទៈណាគឺស្លាប់ទៅសុឆន្ទៈហ្នឹងគឺនៅតែមានចិនិចចឹងគឺវាអាចឋិតថេរបានរហូតប៉ុន្តែបើធ្វើត្រឹមតែយកអារម្មណ៍សំដែងឧទាហរណ៍ដូចអ្នកខ្លះអត់ធ្វើការងារនៅក្នុងការចូលរួមសង្គមជាតិជាមួយសង្គមជាតិអីទេឬក៏អត់ចូលរួមជាមួយការងារនៅក្នុងសង្គមទេប៉ុន្តែដោយសារឃើញភាពលេចធ្លោរបស់គេដែលគេខំប្រឹងឲ្យតម្រាំតែគេបានល្បីមានឈ្មោះអីហ្នឹង
page ក៏ karaoke ដើម្បីតောင်း brand តောင်း background ទោះបីតែខ្លួនឯងគឺជំនួសដែលចេញកាឡាមកគេដឹងថាអូមនុស្សនេះឆោតទីបាទគឺត្រូវការតែភាពល្បីតែប៉ុណ្ណោះមិនមែនធ្វើដើម្បីជាលក្ខណៈមួយហៅថាទឹកចិត្តស្រឡាញ់ជាតិទេអញ្ចឹងខ្ញុំណាខ្ញុំមើលឃើញខ្លួនអញ្ចឹងខ្ញុំប្របាទទួលយកណាមនុស្សណាព្រោះខ្ញុំតម្រាំដល់ថ្ងៃនេះបងប្អូនគួរតែគិតមើលថាខ្ញុំសមតែជាស័ក្តិសមឬក៏សមជាមនុស្សទេតាមពិតបើនិយាយបើសិនជាអាយុខ្ញុំបោះវិញខ្ញុំខ្លាចជាស័ក្តិសមមុនខ្ញុំខ្សែទៀតមែនទេតែប្រហែលជាខ្ញុំតែមានកម្មដល់ដល់ពេលខ្ញុំមានកម្មទៅខ្ញុំមានឱកាសអាចនិយាយរឿងហ៊ុនសែនថាគាត់ត្រូវទទួលកម្មពីខ្ញុំវិញបែបហ្នឹងដែរអញ្ចឹងណាតែខ្ញុំអត់បានសាងបាបដូចគាត់ទេដល់ពេលខ្ញុំមានកម្មខ្ញុំអត់បានសាងបាបអញ្ចឹងពេលដែលខ្ញុំផាត់កម្មទៅខ្ញុំអត់ស្លាប់ទេអញ្ចឹងហ៊ុនសែនមិនអត់ស្លាប់ទេស្លាប់តែគ្រាន់តែវាយូរជាងគាត់បន្តិចតែដល់ពេលហ៊ុនសែនដល់ពេលដែលខ្លួនឯងមានកម្មហើយខ្លួនឯងអត់បានសាងពើល្អទេតែជាសាងបាបកម្មកាន់តែខែមអញ្ចឹងរឿងអីមិនឆាប់ទៅមុនខ្ញុំនោះណាមកទៅមុនខ្ញុំហើយតាខ្ញុំទៅតាមក្រោយទីឡានបាក់កង់ហេតុអីហ៊ុនសែនមិនប្តឹងអាមេរិកពីបត់ញុយញងបង្កអសន្តិសុខជាអាចអូនឲ្យគាត់ប្តឹងមិនអូនបើកាលណាកាន់តែប្តឹងមិនន័យថាកាន់តែលឿនអញ្ចឹងគាត់មិនហ៊ានប្តឹងតាណៃហ៊ានតែប្តឹងអាមេរិកពីបត់ដែលថាអាមេរិកចុះផ្សាយរឿងបង្កើតមូលដ្ឋានទ័ពនឹងគឺជារឿងប្រឌិតជាព័ត៌មានមិនល្អខ្លាំងខ្លាយណាណីតែហ៊ានប្តឹងមើលណាការដែលគេគ្រាន់តែប្តឹងគេគ្រាន់តែចុះផ្សាយប៉ុណ្ណឹងណាគេនៅតាមដានតែប៉ុណ្ណឹងវារយៈពេលយូររបស់គេផងបើសាហ៊ានប្តឹងមើលអើតោះដើម្បីស្រាយចម្ងល់កុំឲ្យថាខ្ញុំពួកខ្ញុំជាអ្នកសារព័ត៌មានសហរដ្ឋអាមេរិកហ្នឹងគឺជាមនុស្សសារព័ត៌មានតែថោកទាបព្រោះខ្ញុំកាន់នៅរបបប្រជាធិបតេយ្យនិយាយតែការពិតអត់និយាយការពីអត់និយាយកុហកណាអត់មូលបង្កាច់អត់ចូលចិត្តលៀបពណ៌អត់ចូលចិត្តឲ្យមានបញ្ហាប្រទេសណាដែលបង្កសង្គ្រាមដោយសារតែសារព័ត៌មានមួយឯងអញ្ចឹងណាអញ្ចឹងខ្ញុំសូមណាត់ជួបនៅក្នុងការចុះទៅថ្ងៃនេះថ្ងៃនេះថ្ងៃនេះនេះនេះតែមុនគេណាត់ជួបហ្នឹងឯងរបាយការណ៍គេមានក្នុងដៃហើយអស់ហើយព្រលេះហ៊ានឯងចាំតែភ្លើហ៊ានតាបានតែពួកអាមកធក់មកធក់ដូចថ្ងៃផ្សំមកអញ្ចឹងនាំគ្នាចុះទៅទៅសមុទ្ររៀមណាចុះទៅព្រៀតឡើងប្រមាណដូចជា50នាក់ជាងណាកសែតែផ្សំអញដូច50នាក់ជាងណាចុះទៅអូយកខេងណាតែយកជាការមួយមិនបានទេក្នុងចំណោមអ្នកកសែត50ជាងអ្នកកសែតហ្នឹងទៅយកមួយណាជាការមិនបានទេហេតុអីហ่าបើទៅធ្វើព័ត៌មានខ្លាំងខ្លាយជាមួយគ្នានៅបានអីខ្លាយបានយកជាការបានហើយចឹងមិនញ៉ាតែសុខនេះខ្មែរមិនល្ងងតែខ្មែរស្មោះត្រង់មិនកេងប្រវាញ់អ្នកដតីអីត្រឹមត្រូវអ្នកមីងហើយនឹងមមទៀតផងខ្មែរក៏កំនេះលោកសុនារាប្រាប់ថា CPP ជេបប្រឆាំងអាឆ្កែរត់ចោលស្រុកតែលោកសុនារាប្រាប់ CPP វិញថាអាឆ្កែរត់ចោលស្រុកសន្តិភាពទេជោរួមមានពួក CPP លួចលុយជាតិយកមករស់នៅប្រទេសនៅបរទេសធ្វើវិនិយោគទុននៅក្រៅប្រទេសដែរអូយឈឺអ្ហមិនឈឺដល់មានមួយទៀតហើយមានមួយទៀតអឺខ្ញុំបានអឺនេះជាមន្ត share report មួយដែរណាអូខេចប់ចាំខ្ញុំបង្ហាញបងប្អូនអឺនៅក្នុងខ្ញុំចូលឆែកមើលនៅក្នុង page របស់អឯអារ៉ាមជាសផារ៉ាណាក្នុង page នេះបងប្អូនមើលអឺនេះហើយនេះអសនេះចាំតិចទៀតខ្ញុំផុសឲ្យបងប្អូនមើលអឺគេដាក់នៅក្នុងហ្នឹងណាលោកជាសផារ៉ាផុសយកសម្ដីរបស់លោកហ៊ុនសែនមកនិយាយណាអឺប្រសាសន៍សម្ដេចតេជោហ៊ុនសែនហើយគេដាក់ថ្មីកដល់2ដើម្បីឲ្យកំណត់ស្គាល់ណាខ្ញុំគ្មានទម្លាប់រត់ចោលប្រជាជនទេប្រជាជនខ្ញុំកាន់តែលំបាកខ្ញុំកាន់តែចូលឲ្យគៀកខ្ញុំដឹងថាសម្ដេចណាគាត់និយាយហ្នឹងគឺជាការពិតបងប្អូនជឿហ៎ខ្ញុំនិយាយការពិតណាខ្ញុំជឿថាហ៊ុនសែននិយាយនេះគឺជាពាក្យពិតអត់កុហកអីខ្ញុំជឿថាសម្ដីនឹងសម្ដីហ៊ុនសែននិយាយពិតប្រាកដខ្ញុំជឿហ៊ុនសែនច្បាស់ណាស់ហ៊ុនសែនអរត់ទេណាព្រោះអីគាត់មានកម្លាំងណារត់រត់មិនកើតបដាអត់កើតផងហ្នឹងអើគាត់រត់មិនឥឡូវខ្ញុំសួរមើលគាត់មិនរត់ចោលប្រជាពលរដ្ឋបានគាត់មានអាជីវកម្មហ្នឹងជីវកម្មឲ្យដាក់លើយន្តហោះទៅហ្នឹង
គាត់មិនយករត់កើតហើយគាត់រត់មិនកើតគាត់មិនរត់ចាស់វិជ្ជាប្រវត្តិទេណាព្រោះគាត់រត់កើតគាត់រត់លើនឹងឆ្អឹងគាត់នឹងព្រឹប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 មកចូលគ្នាងាប់មកផ្លែព្រាមលើហ្នឹងចឹងក៏អរិទ្ធទេខ្ញុំជឿខ្ញុំជឿ 1000% មែន 100% ថាសំឡេងគាត់មិនរត់ទេព្រោះគាត់មានកម្លាំងរត់ហាមជឿបងប្អូនណាចោះជឿជឿតើបែកចិត្តអូខេហើយទីប៉ាណាត្រូវមកកូនអូនទៅលើមិនសេរថាអឺសុស្ដីបងត្រូវលក្ខណៈចាសុស្ដីមកអូកំច្រើនបងប្អូនតាដូចគួតចឹងណាចុះបញ្ចឹងមែនបងប្អូនគិតមើលដូចខ្ញុំបាទឥឡូវបើថាអត់ដូចទេឲ្យខ្ញុំមើលញ៉ាំណាតែនៅចន្ទតែសុស្ដីអនឡាញសុស្ដីបងអឺមិនសេររតនាកុំមួយនេះពូកែលាក់បាំងណាអូនឯងជឿថាជឿថាថ្ងៃស្អែកហ៊ុនសែនទៅសម្ពោធអឺ start របស់លីយ៉ាងផាត់ដែរឬទេអូចឹងខ្ញុំមិនដឹងព័ត៌មាននោះសោះចាំមកខ្ញុំឆ្ងល់ណាបងអឺចាំម៉េចចាំម៉េចអីចម្លែកបងណាគ្រាន់តែរឿងដែលអឺដែលគេជុំនឹងជាមួយនឹងប្រធានមូលនិធិជីបតហុងបូតាំងពីម្សិលមិញហ៎ម្សិលមិញម្សិលមួយថ្ងៃហ៎ដែលខ្ញុំលើកឡើងណាបងដឹងទេខ្ញុំដេកអត់លក់មួយយប់ហ៎ព្រោះខ្ញុំចង់ដឹងច្បាស់ខ្ញុំដេកអត់លក់ដោយសារអីមិនមែនខ្ញុំឈឺចាប់តែខ្ញុំធ្វើព័ត៌មានខុសទេតែខ្ញុំដេកអត់លក់ខ្ញុំចង់ច្បាស់រត់តែខ្លាំងខ្ញុំចូលស្រាវឯកសារព្រោះគ្រប់មកទាំងអស់ហើយបានខ្ញុំដឹងថាអើបោកមែនហើយខ្ញុំមកតែខ្ញុំចង់ដឹងឲ្យមួយតែអត់បានទុកចិត្តខ្ញុំមកដេកទេខ្ញុំខំណាស់មនុស្សខ្ញុំចូលចិត្តអត់បោះបង់អត់បោះបង់ការជាយាមទេបើខ្ញុំចង់ដឹងឬក៏ខ្ញុំឈិនជើងធ្វើអីមួយខ្ញុំមកថយក្រោយបើអត់បានជោគជ័យខ្ញុំអត់ដកថយខ្ញុំអញ្ចឹងវាអាក្រក់ផងដែរតោះពេលដែលខ្ញុំចូលស្រាវជ្រាវគ្រប់សពបែបយ៉ាងទៅសរុបសេចក្តីមកទីអានេះ3សន្លឹកលើគោកំងខ្ញុំមិនមែនអ្នកលេងលបាយទេតែធ្លាប់លើគេនិយាយថា3សន្លឹកធម្មតាតែ3សន្លឹកប៉ុណ្ណេះឆ្លាតហើយមែនទេឬក៏គេហៅថាល្បិចខ្ញុំមិនទាន់ដឹងទេបងតែខ្ញុំគិតថាប្រហែលជាថ្ងៃស្អែកគេនឹងយកលេសមួយថាគាត់ដោយសារពេតឲ្យបាក់អដៅដៅទៅខ្ចល់អីចឹងទៅប្រហែលជាពេតឲ្យដៅអញ្ចឹងណាហើយយើងចាំមើលទាំងអស់គ្នាណាណាចាំមើលសង្ឃឹមថាស្អែកគាត់បានមកគាត់មានពលឺមកឈរនិយាយមីក្រូយើងឮទៅចោះណាសង្ឃឹមថាអត់អីចោះនេះណាលេមែនហើយបងអូខេអឺកុំភ្លេចឡើងហ៊ុនសែនកំពុងតល់ច្រកនយោបាយសប្ថ្ងៃយួនយកហ៊ុនសែនជាស្ពាននយោបាយចាំតែថ្ងៃមកដល់ហ៊ុនសែននឹងចូលរណ្ដៅមានយួនណា2មុនតែយួនតែឥឡូវដល់2ហ៎